ឲ្យវាកន្លងហួសខ្លះទៅកុំយកមកត្រាំត្រែងក្នុងសន្តាននៃចិត្តរបស់យើងវាអត់បានអ្វីមកវិញក្រៅអំពីទុក្ខវេទនាផ្លូវចិត្តហើយមនុស្សយើងញោមចំណាំតកាលណាទុក្ខវេទនាផ្លូវចិត្តកើតឡើងហើយផ្លូវកាយអត់អាចទ្រទ្រង់បានយូរទេចង់យើងដេកសឡុងដេកពូកអាម៉េចក៏ផ្លូវកាយនឹងទ្រុឌទ្រោមលឿនជាងអីទាំងអស់បើផ្លូវចិត្តនឹងមិនល្អហើយចឹងយើងទាំងអស់គ្នាត្រូវគិតខ្លួនយើងមិនបាច់គិតតាអីបើតាល្អមិនអីទេបើតាអញ្ចឹងអីដូចមិនបាច់គិតទេណាយាយយើងគិតផ្លូវយើងសន្សំសេចក្តីល្អធ្វើបុណ្យរក្សាសុខភាពដើម្បីចម្រើនគុណធម៌បន្តទៅមុខទៀតពីព្រោះអីពីព្រោះតាល្អក៏ដោយតាមិនល្អក៏ដោយដូចថ្មនិយាយមិញហ្នឹងគេយំតែ5នាទីទេគេបើកមើលមុខយើងហើយគេដើរមកផ្ទះវិញគេទុកយើងនៅមួយអាចារ្យយោគាខ្ញុំឯងដែលឃើញប្តីយើងនៅយំមួយភ្លើងរហូតទេដែលឃើញទេអត់ទេបើអញ្ចឹងទេយើងរៀនទទួលយកការពិតខ្លះនៃជីវិតនឹងរៀនទទួលព្រមនៅអ្វីដែលយើងទទួលបានអានឹងសុខហើយបើកចិត្តយើងឲ្យទលាយអញ្ចឹងនឹងកុំកើតទុកច្រើនកុំសៅមងផ្លូវចិត្តច្រើននឹងអ្វីដែលវាត្រូវកើតវាកើតហើយរឿងនៅក្នុងโลกនេះមិនមានអ្នកណាកំណត់ដឹងមុនហើយក៏គ្មានអ្នកណាកំណត់គោលដៅជីវិតខ្លួនឯងថាអញត្រូវតែសុខរហូតអញត្រូវតែសើចរហូតអញត្រូវតែញឹមរហូតអត់បានទេវាអាស្រ័យទៅតាមចរណៈដំណើរនៃការប្រព្រឹត្តបច្ចុប្បន្នបូកផ្សំនឹងកម្មពីអតីតជាពូជរបស់យើងតែដល់ពេលវេលាដែលវិបាកវាត្រូវវិបាកកម្មជាវាត្រូវឲ្យផលគឺវាឲ្យហ្នឹងហើយវាមិនខុសពីធម្មជាតិនៅជុំវិញខ្លួនយើងទេយើងចង់ឲ្យថ្ងៃបើករហូតបានទេញោមហើយចង់ឲ្យវាបិទរហូតកុំឲ្យវាបើកបានណាចង់ឲ្យភ្លៀងរហូតបានណាចង់ឲ្យកុំឲ្យភ្លៀងរហូតបានណាអត់អាចចង់តាមយើងចង់ទេតែដល់ពេលវាត្រូវវាបើកថ្ងៃវាបើកហ៎ឯងចង់ឲ្យវាបើកតែដល់ពេលវាបើកវាបើកហ្នឹងមិនមែនរឿងយើងចង់មិនចង់ណាអញ្ចឹងរឿងគ្រប់យ៉ាងដូចគ្នាជីវិតយើងហ្នឹងកម្មវាត្រូវឲ្យវិបាកពេលណាគឺវាហុចវិបាកពេលហ្នឹងហើយហ្នឹងវាអត់នៅលើយើងកំណត់ទេនៅលើអរិយាបថនៃការប្រព្រឹត្តរបស់យើងពីអតីតជាពូជហើយនឹងពីបច្ចុប្បន្ននេះវាជាហេតុបន្តទៅមុខជាផលបន្តទៀតអញ្ចឹងយើងប្រឹងចម្រើនគុណធម៌និងសេចក្តីល្អមកលើកជាឧទាហរណ៍ថាសមុទ្រមិនឆ្អែតដោយទឹកមេរៀនជីវិតនឹងមិនន័យថាអញ្ចឹងរីឯចិត្តយើងជាសប្បុរសមិនឆ្អែតដោយបុណ្យដោយកុសលប្រាជ្ញាណាស់ញោមយើងជាសប្បុរសនេះដូចអត់ដែលនឿយណាយនឹងសេចក្តីល្អទេមិនអញ្ចឹងណាញោមណាតើញាតិញោមរាល់ថ្ងៃមានដែលនឿយណាយទាំងអញដូចធុញទ្រាន់នឹងសិល5ដល់អញដូចធុញទ្រាន់នឹងសិល8ដល់អញដូចធុញធរលោកគ្រូវត្តពីវត្តយើងសំដែងធម៌ទេសនាដល់អញដូចធុញនឹងលោកគ្រូភក្តីទេសរាល់ថ្ងៃដូចធុញធុញដល់ហ្នឹងដែលដែលអញ្ចឹងហ៎អារម្មណ៍យើងដែលអញ្ចឹងហ៎អត់ទេគឺមិននឿយណាយមិនឆ្អែតជាមួយនឹងកុសលធម៌និងសេចក្តីល្អប្រកបណាស់អត់ដែលឆ្អែតទេយាយនេះដែលឆ្អែតឯណាបើកូនគេផ្ញើលុយពីរោងចាក់មកមួយខែ20ម៉ឺនកាទៀវមួយចាន12000អត់ហ៊ានស៊ីមកចូលលោកទាំងអស់ហ្នឹងហើយចឹងមានន័យថាវាអត់ចេះឆ្អែតទេនឹងសេចក្តីល្អបើកុសលធម៌នឹងប្រឹងណាស់មួយថ្ងៃមួយថ្ងៃនឹងរូតរះអោហាតជាយាមញាក់រលឹកនឹកឃើញដឹងខ្លួនសន្សំគុណតម្លៃនៃសេចក្តីល្អចឹងយើងអ្នកប្រព្រឹត្តគុណធម៌និងសេចក្តីល្អជាសប្បុរសនេះគឺមិនឆ្អែតដោយកុសលធម៌អបសិទ្ធនិងអសប្បុរសវិញគឺមិនឆ្អែតដោយអកុសលធម៌ដូចគ្នាថាមិនមានអ្វីជាសរណៈដ៏ប្រសើរស្មើដោយគុណធម៌នៃជីវិតរបស់យើងទេចឹងហើយបានជាសមុទ្រវាមិនឆ្អែតទៅដោយអីញោមសមុទ្រមិនឆ្អែតដោយអីហ៎សមុទ្រមិនឆ្អែតដោយអីដោយទឹកមិនចឹងណាញោមណាអើហើយចិត្តយើងជាសប្បុរសតែងមិនឆ្អែតដោយអីមិនឆ្អែតដោយអីមិនឆ្អែតដោយបុណ្យកុសលមិនចឹងណាមិនឆ្អែតដោយធម៌មិនឆ្អែតដោយបុណ្យកុសលចុះដោយចិត្តជាអសប្បុរសមិនឆ្អែតដោយអីដោយអកុសលដូចគ្នាធ្ងន់អ្វីឲ្យប្រសើរស្មើដោយខណ្ឌ5មិនមានទេងងឹតអ្វីឲ្យស្មើនឹងមោហៈហើយនឹងអវិជ្ជាក៏មិនមានដែរហើយស្រេកឃ្លានអ្វីលើលោកនេះឲ្យប្រសើរស្មើនឹងតណ្ហាក៏មិនមានល្អអាក្រក់អ្វីឲ្យប្រសើរស្មើនឹងផ្លូវចិត្តរបស់យើងក៏មិនមានដែរណាញោមហ្នឹងហើយអេអាត្មាតិចថាខុសខ្លួនឯងសេមិញហ្នឹងហើយអឺធនអ្វីស្មើដោយខន្តីមិនមាន ល្អអាក្រក់អ្វីស្មើដោយផ្លូវចិត្តក៏មិនមានងងឹតអ្វីស្មើដោយមោហៈនិងអវិជ្ជាក៏មិនមានអន្តៈអ្វីស្មើដោយលោភៈនិងតណ្ហាដោយលោភៈក៏មិនមានស្រេកឃ្លានអ្វីស្មើដោយតណ្ហាក៏មិនមានដែរធម្មជាតិនៃសមុទ្រគឺមិនឆ្អែតដោយគង្គាមិនឆ្អែតដោយទឹកញោមដែលឃើញសមុទ្រវាឆ្អែតដោយទឹកឯងញោមដែលឃើញសមុទ្រឆ្អែតដោយទឹកទេអត់ទេហើយអាទឹកភ្លៀងមកក៏អានោះអាញឹមយកអាទឹកពីលើភ្នំដែលវាជ្រាបចាមថ្មមកក៏វាយកអាទឹកហូរពីព្រែកមកក៏វាយកអាទឹកពីបឹងមកក៏វាយកអាល្អក់ក៏វាយកអាថ្លាក៏វាយកថាអាស្អីចូលមកក្នុងខ្លួនវាវាយកទាំងអស់ញោមឃើញចឹងមែនទេញោមវាអត់ដៃចេះឆ្អែតទេវាទទួលបានទាំងអស់ឧបមាមកមេរៀនជីវិតយើងថាមនុស្សយើងបើចេះបើកចិត្តយើងឲ្យដូចជាសមុទ្រយើងសុកហ៎ញោមបើកចិត្តយើងឲ្យទលាយអាណាជេក៏នៅតែអញឹមអាតសើមកក៏នៅតែអញឹមអាម៉ែប្រពន្ធស្លមកត្រូវមាត់ក៏នៅតែអញឹមថាឆ្ងាញ់អាមិនត្រូវមាត់ក៏នៅតែឆ្ងាញ់ឧបេខាចិត្តស្មើស្មើអាឆ្ងាញ់ហ្នឹងមិនឧបេខាចិត្តទេប្រសង់ព្រះអង្គគ្រប់ព្រះអង្គសម័យយើងឥឡូវនេះឲ្យតែយាយយាយសួរមកពីយាយយាយដែរចេះសួរលោកដេចគុណមិនដែរឆាមកសួរហ្នឹងដេចគុណត្រូវមាត់ទេស្ងោហ្នឹងអូឆ្ងាញ់ណាស់ញោមអើយហ្នឹងខាន់ខាន់ស្អែកមកទៀតហ្នឹងហ่ะមែនអញ្ចឹងទេបើញោមសួរតាដេចគុណមិនហើយប៉ិនព្រះអង្គវត្តយើងលោកសត្វដឹងហើយបាអាត្មានិយាយលេងព្រះអង្គខ្លះណាលោកឆ្លើយអញ្ចឹងបើយើងឆ្លើយឲ្យត្រូវមិនហើយដេចគុណម៉ែចង្ហាន់នឹងទោះគាត់ថាឆ្ងាញ់អត់ដេចគុណក៏មិនមែនប្រធានបទសំណួរគាត់សួរតែឆ្ងាញ់ក៏ចម្លើយយើងអត់ឆ្លើយតែឆ្ងាញ់ដែរប្រាប់តែញោមអើយប្របីណាស់ល្មមសំគួរអត់សង្កត់បានតាមធម៌តាមវិន័យអឺនឹងឆ្លើយប៉ុណ្ណឹងប៉ិនមានអញ្ចឹងណាញោមឆ្ងាញ់ណាស់ស្អែកមកទៀតព្រោះអាត្មាជួនកាលភ្លេចខ្លួនដែរហ្នឹងបុកស្វាយមួយត្រីឆ្អើមញោមមកដូល្អដល់ហើយមើលខែក្រោយអីបើមានស្វាយខ្ចីមកទៀតញោមហ្នឹងអាចឹងអាហ្នឹងគេមិនហៅថាឧបេខាចិត្តទេវាទៅសោមនស្សផ្លូវចិត្តដែលកើតឡើងតាមរយៈរះស័កហើយបើអារះស័កហ្នឹងវាភ្លុកមិនឆ្ងាញ់ក៏ទោមនស្សផ្លែតបាត់ហើយចឹងចឹងអត់ទេព្រះលោកថាដើម្បីឲ្យចិត្តយើងកើតសេចក្តីសុខឲ្យទៅជាឧបេខាចង់អណ្ដាតនឹងភ្លុកឆ្ងាញ់ក៏ដោយមិនឆ្ងាញ់ក៏ដោយនៅកដាលរហូតចឹងសមុទ្រវានៅកដាលរហូតណាញោមឃើញទេវាទទួលយកទាំងអស់ចិត្តយើងគ្រប់គ្នាបើចង់បានសេចក្តីសុខយើងបើកចិត្តយើងឲ្យទលាយចឹងទទួលយកទាំងអស់ប៉ុន្តែសមុទ្រវាទទួលទាំងអស់ក្នុងគណៈហ្នឹងប៉ុន្តែពេលយប់វាចាប់ផ្ដើមរាប់ឲ្យបែងចែកញោមឃើញសមុទ្រវាបែងចែកចឹងមកយប់នឹងវាបែងចែកហើយវាបែងចែកហ៎អាណាទឹកល្អក់ទៅនៅក្រោមទៅអាថ្លាឡើងមកលើមកដើម្បីឲ្យសភនភាពនឹងវាល្អគេងាយកយគុណគេកើតសោមនស្សហ៎ឥឡូវអាសម្រាមឯងដែលហូរចូលមកណាអាកតិចឈើសបកឈើឥឡូវយើងអត់ទុកឯងកើតទេអញរុញឲ្យឡើងទៅលើទាំងអស់ទុកឯងមកដុំអត់ឲ្យចូលគ្នាទេអាដបងវាទទួលយកទាំងអស់អាសម្រាមហ្នឹងឧបមាបីដូចតិចយើងលឺគេជេរអញ្ចឹងណាលឺគេជេរភ្លាមហ្នឹងអញញឹមទទួលយកដើរចូលក្នុងផ្ទះធ្វើមិនដឹងប៉ុន្តែពេលយកមកគិតវិមង្សាសមាសង្កបៈត្រេះរេះផ្លែថាអើយាយហ្នឹងជេរអញខុសរឿងទៅអាបើជេរខុសរឿងអញទុកទៅអីកវត្តចោលហ្មងទៅកុំទុកបោះចោលដូចសមុទ្រវាទទួលសម្រាមភ្លាមហ្នឹងហើយវាមិនខ្ចីមាត់វាយកទៅទាំងអស់ហ្នឹងប៉ុន្តែពេលហើយវាយកមកវិចារណាថាអាហ្នឹងវាទុកទៅវាអត់កើតប្រយោជន៍ទេអញ្ចឹងយើងនាំនេះរុញវាចោលឡើងមកលើអស់កុំឲ្យនៅក្បែរយើងអាណាមិនល្អវាចោលទាំងអស់ប៉ុន្តែអ្វីដែលអាត្មាចង់បញ្ជាក់មានន័យថាអ្វីគ្រប់យ៉ាងដែលចូលមកក្នុងខ្លួនយើងយើងរៀនទទួលយកហើយអាណាដែលមិនមានប្រយោជន៍ដល់ផ្លូវចិត្តដែលមិនចម្រើនដល់សេចក្តីសុខរបស់យើងមិនចម្រើនដល់កុសលយើងរៀនលះបង់វាចោលឲ្យអស់កំទុកដាប់តនេះញោមតនេះបើទទួលទាំងអស់ចឹងអត់ដែលចេះកើតរឿងទេមនុស្សបើរាល់ថ្ងៃវាអត់ចេះព្រមតាបើចេះព្រមសុខហ่ะឃើញសមុទ្រវាព្រមទទួលវាមិនកើតទុកណាហើយដល់ចិត្តយើងយើងអត់ចេះទទួលព្រមវាមិនបានសេចក្តីសុខមិនចឹងញោមរាល់ថ្ងៃមានដែលព្រមណាឧបមាថាមកសូត្រធម៌មកស្ដាប់ធម៌អាយុ70 80កោសក់អស់អាលីងស្លៀកពាក់សសិល8នៅវត្តមួយដេចគុណ20 30ឆ្នាំមែនប៉ុន្តែប្តីនៅផ្ទះសាកមានស្រីទៀតមើលព្រមទេព្រមទេញោមព្រមទេហើយអាអត់ចឹងសុកឲ្យទុកអឺចឹងបើដឹងតែទុកដែរព្រមព្រមទទួលទៅលះចោលទៅហ្នឹងហ่ะណាដូចអាសមុទ្រវាទទួលយកទាំងអស់មិញហើយអាណាវាមិនកើតវារុញចោលទាំងអស់ចឹងណាអាហ្នឹងចិត្តយើងកើតបស្សទ្ធិបាមកជាញោមសាកតាមលោកមើលបើមិនជឿ ហ្នឹងណាហើយអត់ព្រមនឹងមានសុខណាដូចអាត្មាធ្លាប់លើកឧទាហរណ៍មានតាមួយគាត់លក់ដីបានជាង1លានដល់បានជាង1លានចែកឲ្យយាយពាក់កដាលគាត់ពាក់កដាលមិននៅសល់ម្នាក់ជាង50ម៉ឺនមិនចឹងហើយយាយនេះបាន50ម៉ឺនមកជួយកសាងប្រាក់ស្ពាន់លោក120អង្គនឹងចេញយកទាំងអស់ហើយណកទៅកសាងពហិវត្តនេះវត្តនោះសាលាឆាន់កត់ចែកដីដើរធ្វើតបត់នេះយាយនេះអូអញញឹមសប្បាយចិត្តហ្នឹងហើយដល់ពេលតានេះមានអញ្ចឹងណាបានជាង50មកទិញឡានអាទំនើបមួយហើយសល់ប្រហែលក៏ទិញនាឡិកាទិញខ្សែដៃទិញអីហឺហាតុបតែងខ្លួនស្បែកជើងលេងសិតអា5000អីនឹងអាពាក់ចុះពីឡានមកស្អាតស្អាតនឹងទៅជួបជុំមិត្តភក្តិគាត់គ្នាគាត់មិនយូរហ្មងស្រាប់ទៅត្រូវស្រីមេងមួយទៀតហើយដល់អញ្ចឹងយាយនេះដឹងទៅប្រាប់កូនណាអូនអើយទៅជួយនិយាយប៉ែឯងតិចឥឡូវនឹងគាត់ត្រូវនាងនោះហើយឥឡូវទៅនៅផ្ទះគេឲ្យកូនអត់ដែលមកនៅក្បែរម៉ែទេចឹងកូននេះទៅអង្វរប៉ាអើយប៉ាណអាណិតម៉ាក់ម៉ាក់ចាស់ហើយបើប៉ាឯងសបាយអីសបាយទៅឲ្យលុយគេទៅហើយមកជុំកូនចៅកុំធ្វើចឹងទុកគំរូឲ្យកូនឲ្យចៅតានេះមានស្ដាប់ណាញោមបើវាទៅហើយវាពងអាវែងហើយដល់អញ្ចឹងរឿងពិតហ៎យាយអាត្មាដឹងមកពីគាត់មកយំនិយាយរាប់ព្រោះសិនអ្នកធ្វើបន់ព្រោះប៉ាន់កុំនិយាយឈ្មោះគាត់ប៉ាន់បើគាត់ស្ដាប់គាត់ដឹងមានអាណាក្រៅពីអញហ្នឹងហើយបើមិនដឹងរឿងអញ្ចឹងនិយាយមិនកើតហើយដល់ពេលតានេះទៅអង្វរមិនស្ដាប់ដល់មិនស្ដាប់ហៅមកផ្ទះកូនទៅអង្វរមិនក៏មិនមកអាកូនស្រីពៅដែលគាត់ស្រឡាញ់ជាងគេនឹងទៅនិយាយក៏ស្ដាប់កូនពៅលែងចូលដែរកូនពៅនេះបើថាសុំអីប៉ាឲ្យនឹងទាំងអស់ហើយដល់សុំប៉ាកុំឲ្យយកនាងហ្នឹងប៉ាអត់ព្រមហ្នឹងដល់អញ្ចឹងវាអស់ជំរឿហើយតែកូនស្រីពៅទៅនិយាយលែងស្ដាប់ហើយអញ្ចឹងមិនដឹងធ្វើម៉េចយាយនេះទឹកភ្នែកទឹកសបោមកថ្វាយអង្គមព្រះប្រគេនចង្ហាន់អាត្មានឹងមកដល់យំមកក្បាលមកមិនគួរណាសោះដូចគុណឯងមើលលោកគ្រូមើលមិនគួរណាអាតានឹងធ្វើចឹងសោះវាមិនគួរណាសោះវាមិនគួរណាសោះនៅរអាមិនគួរណាសោះហ្នឹងអូយឡាញ់គ្នាណាស់ពីមុនវាមិនគួរណាចំណាស់ហ្នឹងអាចិត្តដាច់ខ្យល់ទៅវិញគ្រប់រៀងខ្លួនហើយវាមិនគួរណាសោះមិនគួរណាសោះនៅរអាមិនគួរណាសោះអឺរហូតដល់យូរយូរដល់គាត់មិនសบายចិត្តមែនតែនតាវត្តក៏លែងមកដែរអាលុយវត្ថុប្រមូលផ្សាយវត្ថុមកក៏លែងប្រមូលលែងរវល់ឡើងអស់មកដល់ពេលណបានគាត់ហ្នឹងហើយអ្នកជួយប្រមូលលុយវត្ថុផ្សាយវត្ថុផ្សាយទូទស្សន៍តាំងពីដើមមកហើយនាំគេដើរបនដើរទៀនអីដល់ពេលគាត់មានបញ្ហាទៅមានអាណាដើរនាំគេទៀតហើយដល់ចឹងនៅរមិនគួរណាសោះចឹងគាត់ណដល់ពេលឈឺធ្ងន់ទៅកូនចេះឲ្យអាត្មាទៅឲ្យធរទៅឲ្យធរជាប្រចាំស្ដាប់មិនចូលទេញោមនេះអារម្មណ៍មកដូលែងនៅខ្លួនហើយដល់អញ្ចឹងចិត្តដាច់ខ្យល់គាត់ចិត្តផុតដង្ហើមដូចថាគាត់ដឹងភ្លើងធាតុរបស់គាត់លែងទប់បានហើយគាត់ប្រាប់កូនថាឲ្យទេទៅប៉ាឯងមកអញផ្ដាំចុងក្រោយមួយម៉ាត់ចឹងកូននេះទេទៅប៉ាអើយម៉ាក់មើលទៅបែបអត់នៅទេឥឡូវកូនចៅមកជុំអស់ហើយចាំតែមុខប៉ាទេម៉ាក់ចង់ជួបមុខប៉ាចុងក្រោយហើយតានេះដល់លឺសូរចឹងស្លុតចិត្តដែរប្រពន្ធចឹងទៅក៏ជិះឡានមកវឹងមកដល់លុតជង្គង់ក្បែរប្រពន្ធមិនឲ្យយាយវាឯងមិនក្នុងខ្លួននឹងហើយមិនហៅខ្ញុំមកចង់ផ្ដាំអីអោនតិចមកឯងអាតានេះអោនតិចទៅកូននេះខំប្រឹងស្ដាប់គ្រប់គ្នាលោកម៉ែផ្ដាំអីក៏អោនតិចមកអាគេបាញ់ហែងធ្វើបាបអញណាស់អាគេបាញ់ហែងធ្វើបាបអញខ្លាំងណាស់ហ្នឹងហើយបានតែមួយម៉ាត់ហ្នឹងដាច់ចោលទៅអើវត្តមកលើករឿងហ្នឹងជាឧទាហរណ៍ញោមរៀនពិចារណាថាអាចចឹងចិត្តគាត់ព្រមទេញោមព្រមទេអត់ព្រមតាំងពីមិនតាន់ឈឺរហូតដល់ឈឺរហូតដល់អាចិត្តដាច់ខ្យល់ហើយក៏នៅរអត់ព្រមដែរហ្នឹងហើយអាចចឹងវាកើតសុខហើយកើតទុក្ខញោមទុក្ខចឹងហើយបានជាមេរៀនជីវិតមួយនឹងមកចង់បញ្ជាក់ឲ្យញាតិញោមរៀនទទួលយកការគឺមិនឆ្អែតដោយអកុសលអសប្បុរសមិនដែលចេះឆ្អែតដោយអកុសលនឹងរីឯយើងជាសប្បុរសមិនឆ្អែតដោយកុសលធម៌តែនឹងដែលព្រះអង្គសម្ដែងថាសប្បុរសសន្សំសេចក្តីល្អងាយប៉ុន្តែបើឲ្យគាត់ទៅធ្វើរឿងអកុសលធម៌គាត់ធ្វើដោយពិបាករីឯអសប្បុរសពាក្យនឹងញោមធ្លាប់ស្រាប់ប្រសងយើងអាសាទេមិនអញ្ចឹងណាញោមណាអាសប្បុរសដូចគ្នាឲ្យវាមកធ្វើបុណ្យវាតឹងណាញោមតឹងណាវាអត់ចេះវាមិនដឹងធ្វើមិនឲ្យសមថានឹងកើតបុណ្យដូចយើងឲ្យមកធ្វើបុណ្យមានន័យថាវាតឹងណាស់លំបាកណាស់ ប៉ុន្តែបើឲ្យទៅធ្វើបាបងាយណាស់វាស្រួលចឹងមានន័យថាម៉េចមានន័យថាសัพបរោះឲ្យមកសន្សំសេចក្តីល្អងាយឲ្យទៅធ្វើរឿងអាក្រក់ពិបាកបុគ្គលអាក្រក់ឲ្យធ្វើល្អពិបាកឲ្យទៅធ្វើសេចក្តីអាក្រក់វាងាយហ្នឹងដោយសារអីសតិសម្បជញ្ញៈហិរិអតបៈហ្នឹងវាចងខ្លួនគាត់ជានិច្ចដឹងណានរកប្រែតនរកប្រែតនរកប្រែតប៉ុន្តែពេលអាក្រក់ហើយអាក្រក់វានៅមួយគ្នាណែពួកម៉ាក់លួចមន់គេមួយងាយក្លែមអឺអឺទៅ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 ហ្នឹងវាត្រូវគ្នាមិនអញ្ចឹងណាញោមណាចឹងបានព្រះលោកសម្ដែងថាសัพបរោះឲ្យប្រព្រឹត្តសេចក្តីល្អងាយតែឲ្យមកធ្វើរឿងអាក្រក់គឺពិបាកសម្រាប់គាត់ណាស់សំបីតែកុហកគេម្ដងហ្នឹងគ្រាន់តែកលេចឃើញអាមនុស្សដែលធ្លាប់និយាយដើមគេម្ដងហ្នឹងខុសការពិតហ្នឹងគ្រាន់តែឃើញមុខគេនឹងអោនមុខចុះខ្មាស់អៀនខ្លួនឯងហ្នឹងគឺឲ្យទៅធ្វើសេចក្តីអាក្រក់លំបាកណាស់ចឹងយើងទាំងអស់គ្នាជាសប្បុរសមិនឆ្អែតដោយបុណ្យកុសលចឹងប្រឹងទាំងអស់គ្នាយើងជាតិនឹងមិនឆ្អែតដោយបុណ្យយើងមកជាតិនឹងទោះបីយើងកើតក្នុងវងតកូលក្រខ្សត់អត់លំបាកចំណេះវិជ្ជារបស់យើងមិនសូវសម្បូរទាំងញោមទាំងអាត្មានឹងទ្របក៏មិនសម្បូរចំណេះក៏មិនសម្បូរយុស័កក៏មិនសម្បូរល្អប្រសើរចាត់ថាយើងមកល្ងិតប៉ុន្តែយើងមិនឆ្អែតដោយបុណ្យកុសលដល់យើងត្រឡប់ទៅវិញអត់ងងឹតដូចជាតិនឹងទៀតទេបុគ្គល4ពួកដែលព្រះអង្គសម្ដែងមកភ្លឺទៅវិញងងឹតមកងឹតទៅវិញភ្លឺអាខ្លះមកភ្លឺទៅវិញភ្លឺអាខ្លះមកល្ងឹតទៅវិញល្ងឹតទៀតចឹងយើងជាតិនឹងចាត់ថាយើងទាំងអស់គ្នាមករៀងល្ងឹតបន្តិចបើមកភ្លឺយើងអត់មកឡែងហ្នឹងទេមកភ្លឺយើងគ្រាន់តែកើតភ្លាមទៅខត្តយៈតកូលនោះទៅព្រាហ្មណ៍តកូលនោះទៅតកូលបណ្ឌិតតកូលនាមម៉ឺនកហបតីមន្ត្រីរាជការតកូលស្ដេចផែនដីនោះអាហ្នឹងតែគេហៅថាមកភ្លឺអញ្ចឹងយើងទាំងអស់នឹកគ្នាទាំងញោមទាំងអាត្មាជាតិហ្នឹងយើងមករៀងល្ងិតបន្តិចប៉ុន្តែដល់យើងត្រឡប់ទៅវិញអត់ល្ងិតទាំងអស់គ្នាញោមចតិបរិសន្ធិមនុស្សសម្បត្តិទាំងចៈក្នុងត្រកូលពីររមែងចម្រើននឹងហើយសម្បត្តិទេវៈស័កសម្បត្តិទាំងចៈឆកម្មាវចរៈសួរទាំង6ជាន់ក្តីរូបព្រំក្តីអរូបព្រំក្តីរមែងកក់សម្បត្តិទុកហើយអស់ហើយណាយាយណាធៀមតែចេញឯឡានសម្បត្តិមានស្រាប់ហើយហ្នឹងណាដូចធម្មិកៈបាសកនន្តយៈបាសកអីធម្មិកៈបាសកនន្តយៈបាសកអីសិតតែមិនតាន់ដាច់ខ្យល់ប៉ុណ្ណាវិមានរបស់ពួកគាត់នឹងចាំគាត់ហើយបាត់ពុទ្ធសាសនាតិកន្តានេះតឹមនៅកន្លងបាន2560ឆ្នាំជាងទេ50ឆ្នាំជាងទេចឹងទេអត់តាន់មកទេតគ្រប់5000ឆ្នាំហើយគ្រប់5000ឆ្នាំហ្នឹងក៏ព្រះសាអត់តាន់មកដែរផែនដីនឹងវាត្រូវរលាយមួយសាហើយដោះផែនដីថ្មីមនុស្សសត្វកើតឡើងម្ដងទៀតមនុស្សកើតឡើងដំបូងគឺអាយុ1000ឆ្នាំជាងថើយមករហូតដល់900ឆ្នាំ800 700 500 600 400 300 200 100ជាងគឺ100តិចតួចបានព្រះសាចុះមកក្នុងកំឡុងនឹងគ្រប់ពុទ្ធគ្រប់ព្រះអង្គគឺបែបហ្នឹងបកកសន្ធោបកោនីកមនោបកាសបវសមណៈគោដំនៃយើងដូចគ្នាព្រះសាមេត្រីក្រោយក៏ដូចគ្នាមិនអាយុមនុស្សមិនលើសពី100ឆ្នាំក្រាស់ពេកហើយក៏មិនតិចជាង100ឆ្នាំពេកហ្នឹងគឺក្នុងកំឡុងហ្នឹងបានលោកចុះមកចឹងពេលវេលានៅវែងឆ្ងាយណាស់មិនគ្រប់5000ហើយមកភ្លាមទេអញ្ចឹងសប្បុរសមិនឆ្អែតដោយបុណ្យកុសលហើយធនអ្វីឲ្យប្រសើរស្មើដោយខន្តីមិនមានទេញោមទាំងអស់គ្នាពិចារណាមើលយើងអត់ធន់ជាមួយនឹងកម្ដៅថ្ងៃខាងក្រៅបានយើងអាចរកស៊ីលីសែងរែកពុនធ្វើជាខ្ញុំគេជាទេសកលគេជេរគេស្ដីគេថាគេនិនទៀតដើម្បីបានអង្គមកហូបបានដើម្បីចិញ្ចឹមកូនបានដោយសារភាពអីញោមភាពអត់ធន់មិនចឹងគេជេរយើងគេស្ដីគេថាមិនក៏យើងនៅតែធ្វើបានដោយសារខន្តីគឺសេចក្តីអត់ធន់ចឹងបានមកបញ្ជាក់ថាធន់អ្វីឲ្យប្រសើរស្មើដោយខន្តីមិនមានទេហើយចង្រៃអ្វីឲ្យស្មើនឹងទោសៈក៏អត់មានដែរចង្រៃណាស់ទោសៈនេះពីងទឹកស្អាតចែអាចឲ្យរៀបស្មើនៅនឹងដីចានស្រាក់យើងដុតភ្លើងអត់ឆេះអត់ប្រែប្រួលរូបរាងនៅតែចានស្រាក់តែទោសៈកើតឡើងផ្លែតចានស្រាក់មូចូលគ្នាទាំងអស់មុខប្រពន្ធស្អាតចែហើមពីមុខហើមពីក្រោយអាស្រ័យដោយសារទោសៈមិនចឹងណាញោមណាចឹងចង្រៃណាស់កម្លាំងនៃទោសៈហ្នឹងហើយខ្លាំងអ្វីឲ្យស្មើនឹងទោសៈក៏អត់មានដែរហ្នឹងភ្លើងអ្វីឲ្យក្តៅប្រសើរស្មើដោយភ្លើងនៃទោសៈក៏អត់មានដែរចឹងយើងទាំងអស់គ្នាហាត់ពុតលត់ដំអប់រំកាយវាចាចិត្តយើងឲ្យមានរបៀបរៀបរយទាំងអស់គ្នាណាធន់អីឲ្យប្រសើរស្មើដោយខន្តីមិនមានទេអត់ធន់ប៉ុន្តែអាខន្តីហ្នឹងញោមគ្រាន់តែយល់ពាក្យតែខន្តីមួយម៉ាត់អត់ទាន់កើតធម៌ខន្តីហ្នឹងទេលើប្រសងលោកទេសនាតែខន្តីអត់ធន់ខន្តីអត់ធន់ចេះបន្តិចខន្តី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 ដល់គេជេរជេរគេវិញពួកដឹងតែតាខន្តីខន្តីវាអត់ធន់អត់ធន់នៅពេលដែលគេអត់ទាន់ជេរដល់ ដល់ពេលគេជេរជេរគេវិញណាហើយចេះដើរបន្តិចខន្តីខន្តីអត់ធន់អត់ធន់ខន្តីខន្តីអត់ធន់ក៏យល់ប៉ុណ្ណឹងអត់អត់តន់កើតធរខន្តីទេខន្តីដែលវាអាចកើតទៅបាននៅពេលដែលមានមេត្តាចិត្តនិងករណាចិត្តហើយនឹងសន្តោសៈមានអាបីនឹងនៅជាមួយបានធរខន្តីវាកើតញោមចំណាំថាបើខ្វះអាធរ3នឹងហើយណាអាខន្តីនេះទិញរត់មាត់អាម៉េចក៏អត់កើតដែរអាធរ3ដែលវានៅជាមួយដែលនាំឲ្យខន្តីនោះវាប្រសើរវាកើតឡើងបានណាគឺមេត្តាចិត្តនិងករណាចិត្តហើយនឹងសន្តោសៈណាអា3ហ្នឹងណាញោមបើមានអា3ហ្នឹងគឺធរខន្តីមិនបាច់ទិញគឺវាកើតមកកាលណាគេធ្វើសេចក្តីអាក្រក់ដាក់យើងមានមេត្តាចិត្តកើតឡើងផ្លែតមានករណាចិត្តហើយនឹងសន្តោសៈសេចក្តីសន្តោសសង្គ្រោះលើកលែងអធិស្ឋានបាត់ភ្នែកបើកភ្នែកបាត់តិចកុំឲ្យវាលឺកុំឲ្យវាឃើញច្រើនពេកអានឹងមិនបាច់ចាំប្រឹងខន្តីគឺវាបាត់ឯងកាលណាមានមេត្តាចិត្តគិតពិចារណាថាអូសัตว์ហើយសัตว์អើបើនាងណោជេរយើងនឹងបើយើងជពាក់នាងពីមុនមករួចគ្នាទៅណានាងហើយបើយើងអត់ជពាក់នាងទេនាងជេរនាងសាព្រោះអីយកខ្លួនឯងទៅអ្នកមានមេត្តាគេគិតចឹងមិនចឹងហ៎ញោមចឹងមិនបាច់ប្រឹងទិញខន្តីគឺស្ងប់ឯងចិត្តហ្នឹងវាស្ងប់ហ្មងតន់ទេញោមតន់ទេហើយបើគ្រាន់តែទិញតែខន្តីខន្តីអត់ធន់អត់ធន់ខន្តីខន្តីអត់ធន់អត់ធន់ខន្តីខន្តីអត់ធន់អត់ធន់ស្រាប់ប្តីដប់នាងណានៅមុខលេងណែងហែហើយជាក្រានអានេះឆ្នាំងហើយចានអស់មួយរាវបាត់ហ្នឹងអាហ្នឹងចឹងណាចឹងតើយើងមានមេត្តាចិត្តករណាចិត្តសន្តោសៈវានៅជាមួយចឹងធន់អ្វីឲ្យប្រសើរស្មើដោយខន្តីមិនមានស្រេកឃ្លានអ្វីលើលោកនេះឲ្យប្រសើរស្មើដោយតណ្ហាក៏អត់មានដែរញោមឲ្យស្រេកអីឲ្យស្មើនឹងតណ្ហាញោមមិនមានទេរាប់ទាំងកិលេសកាមក្តីវត្ថុកាមក្តីដែលពុទ្ធជនយើងទាំងកល្យាណវត្ថុជនក្តីទាំងពុទ្ធជនក្តីដែលយើងរស់នៅក្នុងលោកសន្និវាសនេះដែលមិនទាន់មានបញ្ញាសមាទិដ្ឋិហើយមិនទាន់សម្រេចទៅនៅក្នុងលោកតរបញ្ញាអ្នកដែលរបាយហូបមិនបាននេះទើបយើងយល់អំពីតម្លៃរបស់បាយភាពលំបាកទើបធ្វើឲ្យយើងយល់អំពីតម្លៃនៃភាពលំបាកភាពក្រខ្សត់ភាពអត់ឃ្លានទើបធ្វើឲ្យយើងយល់តម្លៃនៃភាពក្រខ្សត់និងអត់ឃ្លានកូនត្រូវចាំចឹងវាធ្វើឲ្យយើងចងចាំក្នុងជីវិតរបស់យើងថាទៅថ្ងៃមុខនៅពេលដែលយើងធំឡើងយើងអត់ចង់ឃើញអារូបភាពព្រាត់ប្រាសអត់ចង់ឃើញអារូបភាពក្រលំបាកនឹងទៀតទេចឹងយើងមានប្តីមានប្រពន្ធយើងមានអាការចងចាំមួយគឺយើងអត់ចង់លែងប្តីប្រពន្ធយើងឲ្យពិបាកដល់កូនទេនឹងកូនថ្ងៃក្រោយចងចាំខ្លួនយើងចឹងថាអញពេលមានប្តីមានប្រពន្ធអញអត់លែងគ្នាទេអញអត់ឆ្លោះគ្នាទេអញអត់វាយគ្នាទេដើម្បីកុំឲ្យពិបាកដល់រូបភាពនៃកូនយើងដូចជំនាន់យើងស្ដាប់គ្រូបានទេកូនពេលយើងមានប្តីមានប្រពន្ធយើងអត់ធ្វើបាបណាលែងលះបំបបងកូនចោលដូចជំនាន់យើងនេះទេកុំឲ្យពិបាកដូចជំនាន់យើងហើយក៏មិនឲ្យអត់ឃ្លានពិបាកដូចជំនាន់យើងដែរត្រូវតែប្រឹងប្រឹងអីកូនប្រឹងអីដើម្បីកុំឲ្យអត់ឃ្លានត្រូវប្រឹងធ្វើអីកូនប្រឹងរៀនសាធុនឹងប្រឹងរៀនណាប្រឹងក្រេបចំណេះកូនត្រូវតែប្រឹងរៀនប្រឹងក្រេបចំណេះឲ្យបានខំប្រឹងហើយកុំតូចចិត្តនឹងយើងកើតមកក្រជាសំណាងដែលយើងបានកើតមកក្រដែលធ្វើឲ្យយើងស្គាល់ពីភាពលំបាកគ្រប់យ៉ាងនៅពេលដែលយើងធំឡើងអាភាពលំបាកនឹងហើយជាចលករជំរុញទឹកចិត្តយើងឲ្យយើងប្រឹងដោយលោកគ្រូអញ្ចឹងណាកូនកើតមករកតបាយហូបមិនបានទេមិនគ្រប់ទេម្ដាយឪពុកត្រូវឡើងភ្នំកាប់តាពាំងដូងអង្គគេទុកយើងចោលជាមួយក្មេងដតីផ្ញើគេអានឹងហើយដែលធ្វើឲ្យយើងយកអានឹងយកមកទុកក្នុងការចងចាំរបស់យើងហើយជំរុញទឹកចិត្តយើងឲ្យយើងខំប្រឹងធ្វើគ្រប់បែបយ៉ាងឲ្យតែការងារណាសុចរិតត្រឹមត្រូវមិនប៉ះពាល់ដល់អ្នកដទៃដែលយើងអាចញ៉ាំងប្រយោជន៍បានហើយអ្នកដទៃមិនឈឺចាប់យើងប្រឹងយើងត្រូវតែប្រឹងប្រឹងយ៉ាងម៉េចក៏ដោយរើខ្លួនយើងកុំឲ្យណាស្រេកឃ្លានកុំឲ្យអត់កុំឲ្យលំបាកកុំឲ្យវេទនាដូចអ្វីដែលយើងធ្លាប់កើតមកជួបប្រទះនេះអាហ្នឹងលោកគ្រូថាសំណាងយើងកើតមកក្រគេមិនបន្ទោសយើងទេកូនតែបើយើងកើតមកជីវិតអាយុតាំងពីក្មេងរហូត70 80ឆ្នាំដាច់ខ្យល់ទៅវិញជាមួយអាភាពក្រអាហ្នឹងបានគេមើលងាយយើងកូនចាំពាក្យលោកគ្រូយើងកើតមកក្រគេអត់មើលងាយយើងតែបើយើងរស់70 80ឆ្នាំហើយដាច់ខ្យល់ទៅវិញរហូតតែប្រឈូសមួយដាក់ខ្លួនយើងអត់បានអាហ្នឹងបានគេមើលងាយយើងស្រាប់តនគ្រូនិយាយហ៎កូនហើយយើងកើតមកគ្មានបងប្អូនគ្មានម្ដាយឪពុកក៏គេអត់មើលងាយយើងដែរតែក្រោយដែលពេលយើងកើតហើយយើងធ្វើខ្លួនយើងឲ្យមនុស្សជុំវិញខ្លួនយើងគេស្អប់យើងគេអត់ចូលចិត្តយើងគេមិនចង់ក្បែរយើងយើងអត់ញៀបព្រោះយើងធ្វើខ្លួនយើងឲ្យគេស្អប់អាហ្នឹងបានគេមើលងាយយើងយើងកើតមកក្រគេអត់មើលងាយទេកុំតែដាច់ខ្យល់ទៅវិញជាមួយភាពក្រ យើងកើតមកអត់ម្ដាយឪពុកអត់ញាតិបងប្អូននៅថែរក្សាស្រឡាញ់ក៏គេអត់មើលងាយយើងដែរតែបើយើងកើតមកហើយយើងធ្វើខ្លួនយើងឲ្យគេស្អប់ឲ្យគេមិនចូលចិត្តឲ្យអ្នកដតីគេមិនចង់ក្បែរតាំងពីក្មេងរហូតដល់ដាច់ខ្យល់ទៅវិញអាហ្នឹងបានគេមើលងាយយើងកូនត្រូវចាំពាក្យលោកគ្រូហ្នឹងត្រូវប្រឹងប្រឹងទាំងអស់គ្នាយកចិត្តទុកដាក់ណាខំប្រឹងរៀនស្ដាប់ប្រធានមណ្ឌលពូមីងលោកគ្រូអ្នកគ្រូដែលគាត់បង្រៀនបង្ហាត់យើងយើងត្រូវប្រឹងក្រេបជញ្ជក់កុំឲ្យយើងកើតមកក្រលំបាកហើយយើងខ្វះគំនិតហើយបើខ្វះគំនិតហើយកុំឲ្យខ្វះសេចក្តីព្យាយាមហើយបើខ្វះទាំងគំនិតខ្វះទាំងសេចក្តីព្យាយាមសូមកុំឲ្យរស់នៅជាមួយភាពថោកទាបថោកទាំងកាយថោកទាំងវាចាថោកទាំងចិត្តទៅប្រព្រឹត្តអបាយមុខស្រីស្រាបៀបនដូរតន្ត្រីផឹកស៊ីនឹងធ្វើខ្លួនយើងដែលកំពុងតែក្រកំពុងតែល្ងងហើយធ្វើខ្លួនយើងឲ្យថោកទាបកុំអញ្ចឹងយើងរស់នៅទោះបីយើងក្រក៏ដោយយើងខ្វះគំនិតខ្វះសេចក្តីព្យាយាមតែសូមឲ្យរស់ជាមួយនឹងគុណធម៌និងភាពថ្លៃថ្នូរនៅក្នុងខ្លួនយើងឲ្យសមជាមនុស្សរក្សាភាពថ្លៃថ្នូរឲ្យខ្លួនយើងជានិច្ចកូនគ្មានអ្នកណាមកផ្ដល់កិត្តិយសឲ្យយើងហើយគ្មានអ្នកណាមកផ្ដល់សេចក្តីសុខឲ្យយើងក្រៅអំពីខ្លួនយើងទេយើងត្រូវប្រឹងទាំងអស់គ្នាប្រឹងឡើងខំប្រឹងរៀនក្រេបជញ្ជក់យកចំណេះមានតែខ្លួនយើងទេដែលជួយខ្លួនយើងគ្មានអ្នកណាមកជួយយើងបានទេនឹងដោយលោកគ្រូនិយាយមិញថាការកើតមកក្រនឹងហើយជាហេតុធ្វើឲ្យយើងរឹងមាំដោយលោកគ្រូជាឧទាហរណ៍ធ្វើឲ្យយើងប្រឹងណាកូនឲ្យយើងចងចាំក្នុងខួរក្បាលយើងជានិច្ចមុននឹងយើងចាយលុយយើងគិតដល់អាប្រភពដើមរបស់យើងណាមុននឹងចាយលុយទៅពិសទៅពីទៅទិញទូរស័ព្ទទៅទិញខោអាវល្អទៅទិញស្បែកជើងល្អទៅទិញកាបូបល្អឬប្រើប្រាស់ទៅលើផ្លូវមួយដែលមិនគប្បីនឹងយើងនឹកឃើញប្រភពរបស់យើងកាលពីមុនធ្វើឲ្យយើងចាយលុយយើងចេះគិតយើងចេះប្រើប្រាស់លុយឲ្យវាមានប្រយោជន៍យើងចេះប្រើប្រាស់ពេលវេលាមានប្រយោជន៍នឹងយើងដើរតាណាក៏យើងគិតមួយចំហៀនក៏យើងគិតគ្រប់ពេលវេលាយើងគិតគ្រប់ពេលដែលធ្វើឲ្យយើងចងចាំឲ្យរឿងរឹងមាំពេលដែលយើងមានទៅយើងលែងក្រអ្នកក្រដែលកើតចេញពីការតស៊ូពេលដែលមានទៅអត់ក្រមកវិញទេបងអូនតែបើអ្នកក្រដោយសុកសុកលក់ដីបានហើយមានមួយផ្លែតហ្នឹងគឺងាយក្រទៅវិញតែបើក្រកើតចេញពីសេចក្តីព្យាយាមសន្សំនិងធ្វើការរកស៊ីចិញ្ចឹមខ្លួនពីបន្តិចទៅច្រើនពេលដែលមានទៅអត់ធ្លាក់ខ្លួនមកក្រវិញដោយសារអីដោយសារគេយកអាភាពក្រលំបាកហ្នឹងមកដាក់ក្នុងខ្លួនគេជានិច្ចហើយជាកម្លាំងជំរុញខ្លួនគេឲ្យកាន់តែប្រឹងបន្តទៅទៀតអញ្ចឹងសរុបមកកូនកូនដូចគ្នាយើងកុំបន្ទោសខ្លួនយើងថាអត់សំណាងកូនខ្លះអង្គការខ្លះមកថ្វាយអង្គមលោកគ្រូយំថាកណាកើតមកគ្មានវាសនាល្អដូចកូនគេអ្នកមានកុំប្រៀបបដូចកូនកូនគេអ្នកមានគេជិះឡានល្អគេមានប៉ាម៉ាក់គេដប់ម៉ូតូទៅរៀនកូនគេឈឺប៉ាម៉ាក់គេជូនយកទៅពេទ្យគេថ្នមគេបញ្ចុកបាយទឹកនំចំណីចោះហេតុអីតែជីវិតខ្ញុំបកណាលោកគ្រូហើយកើតមកមិនដឹងម្ដាយនៅឯណាឪពុកនៅឯណាឈឺជាក៏មិនដឹងអ្នកណានៅឯណាបងប្អូនញាតិក៏មិនដឹងនៅឯណានឹងតែខ្លួនមួយកុំកុំតូចចិត្តកូនហើយកុំប្រៀបធៀបខ្លួនយើងជាមួយអ្នកដតីមនុស្សយើងកាលណាយកជីវិតខ្លួនឯងទៅប្រៀបបដូចនឹងអ្នកដតីគឺអត់សុខទេទោះបីមានទ្រព្យក៏អត់សុខដែរកាលណាយកជីវិតខ្លួនឯងទៅដាក់ជាមួយនឹងអ្នកដតីឃើញគេល្អទៅចាំមិនអញវាមិនល្អដូចគេហេតុអីក៏ប្តីអញមិនចេះស្រឡាញ់ដូចគេហេតុអីក៏ម៉ែខ្ញុំមិនស្រឡាញ់ខ្ញុំដូចម៉ែគេហេតុអីក៏ឪពុកខ្ញុំមិនស្រឡាញ់ខ្ញុំដូចឪពុកគេកុំបដូចអញ្ចឹងបើទោះជាឪពុកយើងបង្កើតយើងមកបោះបង់យើងចោលម្ដាយយើងបង្កើតមកបោះបង់យើងចោលក៏នៅតែគាត់មានគុណដែរកូនណាធំឡើងកុំធ្វើសត្រូវជាមួយម្ដាយឪពុកលោកគ្រូផ្ដាំត្រង់នឹងមួយទៀតក្មេងនៅអង្គការខ្លះវាគុំឪគុំម៉ែវារងៃក្រោយចាំមើលខ្ញុំមានលទ្ធភាពបើខ្ញុំធ្វើប៉ូលីសចាប់ឪឯងដាក់គុកឲ្យតលបានមកពីឪឯងហើយបានខ្ញុំកព្រាឪឯងវាយម៉ែដល់ឲ្យស្លាប់ឪឯងយកស្រីទៀតនឹងមិនថែរក្សាកូនបោះបង់កូនចោលណាកូនកូនខ្លះនិយាយតល់មាត់ចឹងមកមកបើខ្ញុំកណារៀនសូត្រចេះដឹងបានធ្វើប៉ូលីសធ្វើទាហានខ្ញុំចាប់ឪខ្ញុំដាក់គុកមុនគេកុំអញ្ចឹងកូនណាលោកគ្រូសុំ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 ពន្យល់បងអូនត្រង់នឹងថាបើទោះជាឲ្យយើងឈួតដើរស្រាតម៉ែយើងឈួតដើរស្រាតក៏នៅតែម៉ែមានគុណឪមានគុណហើយកូនសួរថាចុះគុណត្រង់ណាបើឪរបៀបហ្នឹងគុណត្រង់ណាបើម៉ែរបៀបហ្នឹងគុណត្រង់ណាបើដើរតែផឹកដើរតែលបែងម៉ែកណាមិនដែលមើលកណាផងតើគុណត្រង់ណាលោកគ្រូគុណនៅត្រង់បកើតយើងឲ្យឃើញពលឺថ្ងៃបើគាត់អត់អាណិតអត់ស្រឡាញ់យើងយើងអត់បានឃើញពលឺថ្ងៃទេតើនេះកូនគាត់មានគុណណាមានគុណនៅត្រង់បកើតយើងគេហៅតែជាតិគុណ បើគាត់អត់បង្កើតយើងយើងអត់បានឃើញពិភពលោកដ៏ធំនេះទេកូនខ្លះឈឺចាប់មែនតែនថាបើបង្កើតមករបៀបហ្នឹងមិនបាច់បង្កើតទេវាល្អជាងហ្នឹងហើយអើលោកគ្រូយល់ពីអារម្មណ៍លោកគ្រូយល់មិនមែនមិនយល់ទេអារម្មណ៍យើងពេលខ្លះធម្មតាចិត្តអ្នកណាដូចអ្នកណាប៉ិនក្រន់លោកគ្រូចង់បដោះផ្នត់គំនិតបងអូនថាកុំធ្វើសត្រូវជាមួយម្ដាយឪពុកយើងបើទោះបីជាគាត់បំបបងយើងចោលក៏គាត់នៅតែមានគុណគឺការបង្កើតយើងមកឲ្យយើងបានរស់រានមានជីវិតទោះបីជាគាត់មិនបានថែទាំរក្សាយើងក៏នៅតែជាព្រះដែលយើងត្រូវរលឹកគុណបើយើងមិនតបគុណគាត់ក៏មិនគួរធ្វើសត្រូវជាមួយគាត់ដែរដោយលោកគ្រូធ្លាប់បញ្យល់ថាបើយើងមិនត្រូវជាមួយពៀលយើងមិនខ្សែគប់ដើរជាមួយពៀលប៉ិនកុំធ្វើខ្លួនយើងទៅជាសត្រូវនឹងពៀលឧបមាមកយើងមិនបានសងគុណគាត់មិនចង់សងគុណគាត់ក៏កុំបន្ទុះសារាយដាក់គាត់និងកុំរមិលគុណគាត់ឧទាហរណ៍អញ្ចឹងអញ្ចឹងសរុបមកវិញយើងកើតមកក្រជាពូជរបស់យើងពីអតីតយើងសន្សំមិនល្អយើងកើតមកកព្រាគ្មានម្ដាយគ្មានឪពុកឬម្ដាយឪពុកបោះបង់ចោលជាកម្មរបស់យើងពីអតីតតែជាលៀបរបស់យើងនៅពេលបច្ចុប្បន្ននេះលៀបនៅត្រង់ធ្វើឲ្យយើងមានកម្លាំងមួយជំរុញខ្លួនយើងឲ្យដល់គោលដៅមួយដែលយើងចង់បានបងយើងឈឺចាប់បានយើងប្រឹងកើតត្រូវតែប្រឹងរើបំរាស់ដើម្បីកែខ្លួនយើងពីភាពក្រលំបាកពីភាពអត់ឃ្លាននេះឲ្យទៅរកភាពខ្ពង់ខ្ពស់ឧត្តមឧត្តមប្រសើរហើយយើងកើតមកក្រគេមិនមើលងាយយើងទេសរុបមកវិញតែបើយើងស្លាប់ទៅវិញជាមួយនឹងភាពក្រទើបគេមើលងាយយើងយើងកើតមកគ្មានម្ដាយឪពុកគ្មានញាតិបងប្អូននៅក្បែរគេអត់មើលងាយយើងទេតែក្រោយពេលយើងកើតយើងរស់នៅធ្វើខ្លួនយើងឲ្យអ្នកណាក៏ស្អប់យើងគេមិនចង់ក្បែរយើងអាហ្នឹងបានគេមើលងាយយើងបានជីវិតយើងគ្មានតម្លៃបងអូនមើលផ្កាឈូកលោកគ្រូឧទាហរណ៍មួយម៉ាត់ទៀតចុះកូនផ្កាឈូកវាដោះចេញពីអីកូនផ្កាឈូកដោះចេញពីអីកូនផ្កាឈូកចេញពីភក់មិនអញ្ចឹងយកណៃអើផ្កាឈូកវាដោះចេញពីភក់ពីដីល្បាប់អាគាត់ហ្នឹងមិនកម្រដោះចេញពីដីខ្សាច់ហ៎កូនធម្មជាតិនៃឈូកនេះតើមានដីល្បាប់ហ្នឹងខ្មៅកក្រិចហ្នឹងកាន់តាខ្មៅកាន់តាកក្រិចកាន់តាអាក្រក់អាឈូកហ្នឹងវាកាន់តាដោះកាន់តាល្អពេលដែលវាដោះគឺវាដោះចេញពីដីល្បាប់ដីភក់ដល់អាក្រក់តែក្រោយពីវាលូតខ្លួនវាចេញពីភក់ពីដីល្បាប់លាងជំរះដោយទឹកមួយដំណាក់ទៀតចេញផុតពីទឹកក្រោយលាងជំរះទឹកមួយដំណាក់ហើយចេញផុតពីទឹកវាទទួលពន្លឺថ្ងៃទទួលបរិយាកាសនៃពិភពលោកខាងក្រៅនេះធ្វើឲ្យវាកែច្នៃខ្លួនវាពីនៅក្នុងដីភក់ល្បាប់ទៅជារីកស្រស់បំប្រងធ្វើឲ្យអ្នកតូចអ្នកធំណាក៏ថើបក៏ស្រឡាញ់ក៏ចូលចិត្តក៏បេះយកមកក្បែរមកថ្វាយអង្គមមកលើកគោរពផុតផុតថ្ងៃគេត្រូវការទៅជារបស់មានតម្លៃអាចលក់នៅនឹងទីផ្សារមនុស្សណាក៏យកទៅគោរពយកទៅបូជាយកទៅថ្វាយបុគ្គលដែលគួរគោរពគួរបូជាយកទៅជូនព្រះសង្ឃប្រគេនព្រះសង្ឃយកទៅជូនម្ដាយឪពុករបស់គេយកទៅថ្វាយព្រះនិយាយរួមគេយកទៅគោរពបូជាជាវត្ថុមួយដ៏ល្អប្រសើរដែលស្អាតស្អំដែលគេគិតថាផ្កាឈូកគឺជាផ្កាមួយដែលស្អាតស្អំហើយមុនคลายខ្លួនទៅជាផ្កាដែលស្អាតស្អំតើផ្កាហ្នឹងវាដោះចេញពីស្អីមិញលោកគ្រូនិយាយមិញដោះចេញពីភក់ហ្នឹងហើយណាដោះចេញពីភក់យ៉ាងណាមិញខ្លួនយើងឥឡូវនេះយើងពងងើបចេញពីភក់ប៉ិនក្រោយងើបចេញផុតមកយើងត្រូវធ្វើខ្លួនយើងឲ្យមានតម្លៃដូចផ្កាឈូកចឹងណាកូនថ្ងៃអនាគតលោកគ្រូសង្ឃឹមថាខ្លួនយើងគ្រប់គ្នាដូចផ្កាឈូកចឹងទៅណាក៏គេត្រូវការយើងដែរទៅណាក៏គេចង់បានយើងដែរហើយកាលណាយើងធ្វើខ្លួនយើងថ្លៃថ្នូរអ្នកដតីគេស្រឡាញ់គេចង់បានគេចង់ធ្វើជាកូនធေါ်គេចង់ធ្វើជាប្អូនធေါ်គេចង់ធ្វើជាកូនជាចៅជាក្មួយគេចង់លើកប្តីលើកប្រពន្ធកូនប្រសាគេឲ្យពេលដែលយើងប្រឹងញ៉ាំងខ្លួនយើងឲ្យរីកចម្រើនគេអត់ដែលដាក់បន្ទុកលើយើងថាអ្នកឯងកព្រាគ្មានម៉ែគ្មានឪខ្ញុំមិនលើកកូនឲ្យអ្នកឯងទេអ្នកឯងកព្រាអ្នកឯងក្រលំបាកខ្ញុំមិនឲ្យអ្នកឯងធ្វើការក្រុមហ៊ុនខ្ញុំទេមិនមែនទេកាលណាយើងធ្វើខ្លួនយើងឲ្យមានតម្លៃដែលគេត្រូវការយើងអ្នកណាក៏គេចង់បានយើងដែរហើយតែយើងចេះដឹងអ្នកណាក៏គេចង់បានយើងដែរហ្នឹងហើយលោកគ្រូឧទាហរណ៍មួយទៀតដូចដុំថ្មយើងដើរទាត់រាល់ថ្ងៃណាកូនពេលដុំថ្មហ្នឹងនៅអង្គុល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 កទួតអង្គុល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 7ដុំថ្មនៅអង្គុល7ហ្នឹងមួយដុំហើយជាងគេអត់តាន់យកទៅធ្វើអីទេយើងនោមដាក់ទៀតនោះហ្នឹងឃើញដុំថ្មហ្នឹងនោមដាក់ទៀតនោះអ្នកខ្លះស្ដោះទឹកមាត់ដាក់ទៀតនោះមានតម្លៃហ៎កូនដុំថ្មដែលនៅអង្គុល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 7ហ្នឹងមានតម្លៃហ៎កូនប៉ុន្តែក្រោយពេលជាងឬអាដុំថ្មហ្នឹងយកមកឆ្លាក់ទៅជារូបពុទ្ធឬឆ្លាក់ទៅជាចានឬក៏ធ្វើទៅជារបស់អីមួយពេលដែលឆ្លាក់ទៅជារូបពុទ្ធដាក់លក់នៅនឹងទីផ្សារតើដុំថ្មហ្នឹងទៅជារបស់មានតម្លៃហ៎កូន យ៉ាងណាមិញខ្លួនយើងដូចគ្នាណាកូនបើយើងអត់ចេះប្រើខ្លួនយើងឲ្យត្រូវអត់ចេះឆ្លាក់ចេះឆ្នៃគូសវាសខ្លួនយើងឲ្យត្រូវទេខួរក្បាលយើងប្រើមិនត្រូវទេគឺយើងដូចដុំថ្មតែបើយើងគូសវាសខ្លួនយើងឲ្យត្រូវដូចថ្មដែលគេឆ្លាក់ទៅជារូបព្រះឬទៅជារបស់អីមួយមិនខុសគ្នាទេប្រភពខាងដើមគឺរបស់នឹងអត់មានតម្លៃតែក្រោយពេលដែលយើងយកវាមកប្រើប្រាស់ក្នុងផ្លូវមួយដែលត្រូវយើងឆ្នៃយើងគូសយើងវាសយើងមានគំនិតប្រើវាឲ្យទៅជារបស់មានតម្លៃរបស់នោះទៅជារបស់មានតម្លៃយ៉ាងណាមិញសរុបមករឿងយើងជីវិតយើងកើតមកក្នុងសភាពបែបណាក៏ដោយតែក្រោយពេលកើតយើងត្រូវប្រើជីវិតយើងឲ្យត្រូវឆ្លាក់ឆ្នៃគូសវាសខ្លួនយើងឲ្យត្រូវក្នុងផ្លូវមួយដែលត្រូវធ្វើខ្លួនយើងឲ្យមានតម្លៃទាំងអស់គ្នាណាកូនណាសូមអនុមោទនាអឺបានហើយមើលទៅដូចមិនវែងហេវបាយហ្នឹងណោះម៉ោង7មិន10ហើយហើយណែចុងភៅគេធ្វើម្ហូបអស់ហើយអើហើយអស់ប៉ុន្មានហេមើលមើលយករបាយការណ៍មកនោះមកបោកចំណាយហើយសល់ប្រហែលមកថែមលុយប្រហែលមើលមើលយករបាយការណ៍មកអឺអឺមកមកនេះនឹងហើយឥឡូវចាំចាំចាំថាតាមលោកគ្រូទាំងអស់គ្នាសរុបនៅខាងក្រោយអឺនឹងមកនឹងចំណាយហើយសរុបចាំចាំថាតាមលោកគ្រូទាំងអស់គ្នាមុនលាគ្នាមុនចប់មុនទៅពិសាបាយណាតិចទៀតយើងពិសាបាយហើយលោកគ្រូយកមកមានសភៅបដោះផ្នត់គំនិតសភៅសុភមង្គលគ្រួសារណាសបងប្អូនដែលរៀនបាក់ដប់ហើយបងអូនមើលអាសភៅបដោះផ្នត់គំនិតសិក្សា10ចំណុចផ្លាស់ប្ដូរគំនិតអនុវត្ត2ឆ្នាំផ្លាស់ប្ដូរជីវភាពសភៅនឹងធ្វើឲ្យយើងមានគំនិតក្នុងការអភិវឌ្ឍនិងច្នៃខ្លួនយើងហើយសភៅមួយទៀតប្រើគំនិតច្នៃខ្លួនអ្នកឲ្យមានតម្លៃនោះក៏ជាសភៅអភិវឌ្ឍផ្នត់គំនិតយើងដែរហើយអាសភៅធំនោះនឹងដែលបោះដោយញោមអាដាមបណ្ឌិតអាដាមជាសភារានិយមទាវគាត់ជួយបោះសភៅធរនឹងឡើងវិញចឹងសភៅហ្នឹងគឺសម្រាប់ពួកកូនកូនរៀននមស្ការរៀនថ្វាយអង្គមព្រះរៀនសុំសិលនឹងហើយសភៅពណ៌ខៀវមួយទៀតនោះគឺនិយាយអំពីអាហារផ្លូវចិត្តពេលដែលយើងមានបញ្ហាផ្លូវចិត្តវិបត្តិផ្លូវចិត្តអីយើងចង់ដូចថាយើងមានបញ្ហាផ្លូវចិត្តយើងស្រឡាញ់ស្ពានជ្រោយយ៉ាវ៉ាយើងស្រឡាញ់ស្ពានគិសនានឹងហើយយើងស្រឡាញ់ឡានធំធំឃើញយើងស្រឡាញ់យើងចង់ដើរចូលណាអញ្ចឹងពេលដែលយើងមើលសភៅហ្នឹងទៅយើងលែងស្រឡាញ់អាហ្នឹងណាយើងស្រឡាញ់ជីវិតរបស់យើងវិញហ្នឹងនឹងធ្វើឲ្យយើងមានស្មារតីពង្រឹងខ្លួនយើងហើយកូនត្រូវចាំមួយម៉ាត់ទៀតក្រលំបាកប៉ុណ្ណាក៏ដោយត្រូវរក្សាភាពថ្លៃថ្នូរក្នុងការរស់នៅរក្សាតម្លៃខ្លួនឯងជានិច្ចឲ្យខ្លួនឯងមានតម្លៃជានិច្ចក្រប៉ុណ្ណាក៏ដោយកុំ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 ប្រព្រឹត្តអបាយមុខដាច់ខាតហ្នឹងក្រប៉ុណ្ណាក៏ដោយហើយទោះបីយើងមានបញ្ហាធំប៉ុណ្ណាក៏ដោយយើងតល់យើងក្រប៉ុណ្ណាក៏ដោយរក្សាភាពថ្លៃថ្នូរខ្លួនយើងហើយយើងមានបញ្ហាប៉ុណ្ណាក៏ដោយរក្សាសុខភាពនិងរក្សាជីវិតយើងឲ្យបានល្អរបស់ដែលយើងបាត់បង់មុនក្រោយយូរឆាប់យើងគង់តែយកមកវិញបានកាលណាយើងបាត់បង់ជីវិតគឺដូចបាត់អ្វីទាំងអស់តែបើយើងរក្សាសុខភាពនិងរក្សាជីវិតយើងបានរបស់ដែលយើងបាត់ទាំងប៉ុន្មានយើងអាចយកមកវិញបានគ្រប់ពេលចាំពាក្យលោកគ្រូនិយាយស្រាប់តនេះកូនយើងធ្លាប់លំបាកយើងកុំឲ្យកូនយើងមកលំបាកដូចយើងទាំងអស់គ្នាអញ្ចឹងនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈព្រះសម្មាសម្ពុទ្ធអង្គឯណាទ្រង់គង់ចម្រើននៅព្រះអានាបានុសតិកម្មដ្ឋានលើរតនបាលង្គក្រោមលុបពោធិព្រឹក្សនៅមេរាធិរាជព្រមទាំងសេនាដ៏ច្រើនហើយទ្រង់ត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណមានប្រាជ្ញារកទីបំផុតគ្មានព្រះអង្គថ្វាលោកខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយគោរពព្រះសិទ្ធធម៌ឯណាជាធម៌ប្រកបដោយអង្គ8ប្រការជាគុណលងគល់ជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញ៉ាំងជួនដែលប្រាថ្នានៅព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបានព្រះធម៌នេះ ធ្វើ ឲ្យត្រជាក់រងាប់បងនៅភ្លើងទៅ ភ្លើងកិលេសជាធម៌ដ៏ឧត្តមជាគុណញ៉ាំងសត្វឲ្យចេញចាកសង្សារទុក្ខខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំគោរពព្រះអរិយសង្ឃឯណាដ៏បរិសុទ្ធវិសេសជាតក្ខិណយបុគ្គលដ៏ប្រសើរមានអន្ទ្រារំងាប់ហើយមានមន្ទិលគឺរាគាបន្សាត់បងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រេចដោយគុណទាំងឡាយដ៏ច្រើនជាព្រះសង្ឃមានអាសវៈធម៌មិនមានគឺតាជាព្រះខៃណាស្របក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយគោរពនមត្ថុរតនតយសទូលព្រះបង្គំខ្ញុំបកណាមចាស់ទាំងអស់អង្គសូមលើកកំបងហត្ថានមស្ការគោរពរំលឹកនឹកសរសើរគុណចំពោះព្រះភគវន្តអរហន្តសម្មាសម្ពុទ្ធអង្គនោះព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគិរវៈជ្រះថ្លាដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តមប្រសើរស្មើដោយជីវិតសពសពកាលសូមនមស្ការក្រាបថ្វាយបង្គំចំពោះកណាគុណចាស់លោកអូនចាស់គ្រប់គ្រប់ព្រះអង្គដោយសេចក្តីគិរវៈជ្រះថ្លាដ៏ខ្ពង់ខ្ពស់នមស្ការក្រាបថ្វាយបង្គំកណាគុណចាស់គ្រប់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសចម្រើនពរញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីទាំងអស់ដែលបានគ្រប់អញ្ជើញចូលរួមជាមួយអាត្មានាវេលាឱកាសព្រឹកថ្ងៃនេះដល់ឡែកនេះវេលាឱកាសព្រឹកថ្ងៃនេះយើងទាំងអស់គ្នាទាំងអស់អង្គណបានមកដល់ទឹកដីនៃខេត្តកំពង់ស្ពឺនាស្រុកឧដុង្គនៅក្នុងមណ្ឌលនួនអកមណ្ឌលកុមារកព្រានួនអកព្រៃជុំហ្នឹងមណ្ឌលកុមារកំព្រាព្រៃជុំអ្នកខ្លះមិនតន់ស្គាល់មណ្ឌលយើងនៅឡើយទេប៉ុនឹងដោយសារយើងនៅតំបន់ដាច់ស្រយាលពីទីក្រុងហើយនៅទីនេះតាមស្ដាប់ប្រធានមណ្ឌលគាត់បានរៀបរាប់ពីរបាយការណ៍នៃការកកើតមណ្ឌលយើងនេះឡើងនៅក្នុងឆ្នាំ2004និង2004បើយើងគិតទៅជិត20ឆ្នាំបាទហើយបានចិញ្ចឹមពួកយើងដែលជាអ្នកគ្មានអាណាព្យាបាលគ្មានមេបាគ្មានម្ដាយឪពុកឃុំក្រងថែរក្សានឹងរយៈពេលជិត20ឆ្នាំហើយហើយមានអ្នកនៅពីក្មេងរហូតដល់រៀនចប់បាក់ឌុបចេញទៅបន្តការសិក្សានៅមហាវិទ្យាល័យនឹង50នាក់ជាងអញ្ចឹងណាបងអញ្ចឹងយើងនៅតែមានគោលការណ៍របស់យើងទៅមុខទៀតដោយយើងនឹងបដោះបដាលចិញ្ចឹមថែរក្សាអ្នកដែលគ្មានម្ដាយគ្មានឪពុកនឹងបន្តរហូតបងណាដើម្បីជាកិច្ចបដោះធនធានមនុស្សដោយគាត់បញ្ជាក់អំបញ្ញមិញនេះគឺអាត្មាណាត្រូវចិត្តអាត្មាសบายចិត្តរីករាយពេញចិត្តនឹងការបដោះតំពាំងស្នងរស័យគឺបងប្អូនគ្រប់គ្នាកូនគ្រប់គ្នានឹងជាតំពាំងស្នងរស័យគឺជាអ្នកដែលត្រូវស្នងជាតិស្នងវងត្រកូលស្នងគ្រួសារបើទោះបីជាយើងគ្មានម្ដាយគ្មានឪពុកដោយពិតប៉ុន្តែទៅថ្ងៃខាងមុខទៅយើងត្រូវជាឪពុកគេត្រូវជាម្ដាយគេយើងនឹងកកើតទៅជាគ្រួសារមួយទៅជាមេគ្រួសារមួយហើយក៏ទៅជាពលរដ្ឋម្នាក់ណាដែលមានចំណែកមានកាតព្វកិច្ចក្នុងការចូលរួមអភិវឌ្ឍសង្គមរបស់យើងទាំងមូលគឺអាស្រ័យលើកូនបងប្អូនគ្រប់គ្នាអញ្ចឹងសង្គមរំពឹងលើបងប្អូនកូនគ្រប់គ្នានឹងហើយជាអ្នកដែលជួយស្រោចស្រង់ជួយអភិវឌ្ឍសង្គមជាតិយើងរួមជាមួយប្រមុខថ្នាក់ដឹកនាំណាមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់គឺមន្ត្រីរាជការអ្នកដឹកនាំយើងគ្រប់គ្នាគឺរំពឹងលើយើងចឹងយើងត្រូវប្រឹងញ៉ាំងខ្លួនយើងឲ្យប្រសើរឡើងកូនហើយលោកគ្រូនិយាយតិចមិនវែងទេលោកគ្រូមកថ្ងៃនេះគ្រាន់តែចង់លើកទឹកចិត្តបងប្អូនកុំឲ្យយើងធ្លាក់ទឹកចិត្តកូនទៅគ្រប់គ្នាកុំឲ្យយើងណាធ្លាក់ទឹកចិត្តថាយើងកើតមកបងអូនខ្លះកូនខ្លះលោកគ្រូធ្លាប់ទៅមណ្ឌលផ្សេងផ្សេងនឹងបញ្ហាផ្លូវចិត្តរបស់គាត់នោះគឺប៉ះពាល់ធ្ងន់ធ្ងរដោយសារកើតមកគ្មានម្ដាយគ្មានឪពុកមិនឃើញមុខម្ដាយមុខឪពុកអ្នកខ្លះទៅម្ដាយមានឪពុកមានប៉ុន្តែលែងលះគ្នាទៅ ទៅនៅទីតីផ្សេងគ្នាទៅមិនចិញ្ចឹមថែរក្សាបំបបងកូនចោលទៅក៏អង្គការប្រមូលយកមកចិញ្ចឹមបងមិនមែនមានន័យថាឲ្យតកើតមកត្រូវម្ដាយឪពុកស្លាប់ចោលទាំងអស់ទេគឺភាកច្រើនអ្នកខ្លះនឹងត្រូវម្ដាយឪពុកនឹងលែងលះគ្នាបំបបងចោលអ្នកខ្លះទៀតនឹងម្ដាយឪពុកស្លាប់ចោលអស់ទៅទាំងក្មេងក្មេងនឹងណាគ្មានទីពឹងអ្នកខ្លះទៅកើតមកទុកយើងចោលនៅពេទ្យតែម្ដងដែលអត់យកយើងណាអត់យកយើងមកចិញ្ចឹមដូចថាកាលការត្រូវគ្នាដល់ពេលបានកូនមួយទៅឆ្លោះគ្នាដល់ឆ្លោះគ្នាស្អប់ដល់កូនទៀតនឹងអញ្ចឹងទុកយើងចោលនៅពេទ្យប៉ុន្តែលោកគ្រូនិយាយយ៉ាងនេះសរុបសេចក្តីមកលោកគ្រូចង់លើកទឹកចិត្តយើងថាយើងកើតជាកូនកំព្រានឹងហើយជាហេតុធ្វើឲ្យយើងគ្រប់គ្នាមានភាពរឹងមាំកូនត្រូវចាំមើលមើលមើលលោកគ្រូមុននឹងនិយាយលោកគ្រូសួរមើលកូនកូនណាខ្លះដែលអត់តាំងម្ដាយអត់តាំងឪពុកមើលលើកដៃមើលអ្នកអត់តាំងម្ដាយអត់ឪពុកអត់តាំងម្ដាយអត់តាំងឪពុកលើកដៃកូនលើកដៃអ្នកអត់តាំងម្ដាយអត់តាំងឪពុកអឺអូហ្នឹង5 6នាក់ចុះឥឡូវអ្នកមានតែឪពុកអត់ម្ដាយបើលើកដៃមានឪពុកអត់ម្ដាយអឺមកដាក់ដៃចុះអ្នកមានម្ដាយអត់ឪពុកអូច្រើនណាស់ណោះអ្នកមានតែម្ដាយអត់ឪពុកហ្នឹងហើយត្រូវហើយអូច្រើនគ្នាអញ្ចឹងអ្នកមានម្ដាយអត់ឪពុកហ្នឹងត្រូវហើយពីព្រោះធម្មតាអ្នកមានឪពុកអត់ម្ដាយដោយសារជួនកាលម្ដាយស្លាប់ទៅឪពុកយកម្ដាយទៀតនឹងហើយទុកយើងចោលមិនថែរក្សាយើងតែម្ដាយអាចអត់ឪពុកអត់យកអ្នកណាទៀតទេសុកចិត្តនៅមើលកូននៅថែរក្សាកូនស្ត្រីនោះណាភាកច្រើនបណ្ឌបរោះហ្នឹងគឺភាកតិចហ្នឹងតែប្រពន្ធស្លាប់ឬប្រពន្ធទៅណាបែកទៅយកអ្នកថ្មីទៀតអញ្ចឹងបានបងប្អូនលើកដៃមានឪពុកអត់ម្ដាយនឹងតិចប៉ុន្តែបើមានម្ដាយអត់ឪពុកច្រើនណោះលោកគ្រូចង់និយាយរឿងយើងទាំងអត់ម្ដាយទាំងអត់ឪពុកក្តីទាំងមានតែម្ដាយអត់ឪពុកមានឪពុកអត់ម្ដាយក្តីកូនត្រូវចាំថាគិតថាជីវិតយើងកើតមកបើយើងនិយាយថាកម្មក៏មិនត្រូវទាំងអស់បើយើងនិយាយពូជតាមបុណ្យតាមកុសលអាហ្នឹងកម្មយើងបើគិតតាមពុទ្ធសាសនាអាហ្នឹងជាកម្មជាសម្ពាយរបស់យើងប៉ិនបើគិតពីសង្គមបច្ចុប្បន្នលោកគ្រូថាជាបុណ្យយើងវិញហេតុអីបានលោកគ្រូនិយាយថាយើងកើតមកជាកូនកព្រាកើតមកជាកូនអ្នកក្រវាជាបុណ្យរបស់យើងនាពេលបច្ចុប្បន្នទៅវិញបើយើងគិតពីបុណ្យហើយបាបមានន័យថាយើងកើតមកកព្រាគ្មានម្ដាយគ្មានឪពុកថែរក្សាវាជាកម្មជាពូជដែលយើងសន្សំពីអតីតមកមិនល្អទើបយើងជួបម្ដាយឪពុកបែបហ្នឹងដែលបោះបង់យើងចោលឬក៏កើតមកម្ដាយឪពុកត្រូវស្លាប់ចោលតែជាកម្មបច្ចអនាគតតែបច្ចុប្បន្នជាសំណាងរបស់យើងវិញប្រសិនបើយើងចេះប្រើជីវិតយើងឲ្យត្រូវបងអូនមើលលោកគ្រូក៏កព្រាកព្រាដូចបងអូនអញ្ចឹងហើយមានតែអ្នកកព្រាដូចគ្នានឹងទេដែលយល់អារម្មណ៍អ្នកកព្រាអ្នកអត់ដូចគ្នាអ្នកអត់ទើបយល់អារម្មណ៍អ្នកអត់អ្នកកព្រាទើបយល់អារម្មណ៍អ្នកកព្រាអ្នកនៅតែឯងអ្នកឯកាទើបយល់ពីអារម្មណ៍អ្នកនៅតែឯងនិងអ្នកឯកានឹងដោយលោកគ្រូអ្នកកព្រាអញ្ចឹងទើបយល់ពីសុខទុក្ខនិងភាពឯការបស់អ្នកកព្រាដូចគ្នាអ្នកអត់អ្នកឃ្លានទើបយល់ពីអារម្មណ៍របស់អ្នកអត់ឃ្លានចឹងឥឡូវលោកគ្រូចង់និយាយថាហេតុអីបានលោកគ្រូនិយាយថាយើងកើតមកកព្រាក្រលំបាកបច្ចុប្បន្នជាលៀបរបស់យើងវិញជាលៀបគឺមានន័យថាវាធ្វើឲ្យយើងមានភាពឈឺចាប់នៅក្នុងចិត្តរបស់យើងធ្វើឲ្យយើងចេះប្រឹងចេះរើបំរាស់មនុស្សកាលណាពិបាកគឺប្រឹងប្រឹងរើបំរាស់ប្រឹងផ្លាស់ប្ដូរពីអ្វីដែលខ្លួនឯងធ្លាប់ពិបាកមេក្រូយើងរៀងពិបាកស្ដាប់បន្តិចប៉ុន្តែកូនមិនដឹងស្ដាប់បានអត់ទេស្ដាប់បានទេកូនបានលោកគ្រូនិយាយថាម៉េចមិញបានគ្រូនិយាយថាម៉េចអឺយើងកើតមកក្រនឹងហើយកើតមកគ្មានអ្នកឃុំក្រងថែរក្សាលើកទឹកក្តៅទឹកត្រជាក់ដោយកូនមហាសទ្ធិកូនអុកញ៉ាកូនឯកឧត្តមកូនអ្នកទាំងអស់ហ្នឹងព្រលឹមឡើងអ្នកបំរើលើកទឹកក្តៅទឹកត្រជាក់ជួនកាលបាយសម្លធ្វើឆ្អិនហើយវាមិនហូបទៀតអង្គុយអង្វរវាឲ្យហូបទៀតអ្នកបំរើនឹងអង្គុយបញ្ចុកផងអង្វរផងបលែងផងហ្មងវាហូបបានមួយម៉ាត់ពីរម៉ាត់តែយើងឥឡូវមុនចប់ថាតាមលោកគ្រូមួយម៉ាត់ចឹងរបស់របរមានភួយនឹងលោកគ្រូផ្លេចតែថ្នាំពេទ្យទេថ្នាំពេទ្យយកពីអាមេរិកមកមួយកំប៉ុងធំនឹងប្រហែលជា3000គ្រាប់ថាយកមកទុកនៅមណ្ឌលឲ្យចេញមកវឹងមកផ្លេចឆឹងបងហ្នឹងហ่ะចាំមើលគង់អត់មានពេលមកទៀតទេបងនឹងផ្លេចថ្នាំពេទ្យនឹងមួយមុខចឹងមានត្រីខមានមីមានទឹកសុទ្ធទឹកត្រីទឹកស៊ីអ៊ីវមានអង្គមានភួយអីកូនទាំងអស់គ្នាយើងថាតាមលោកគ្រូមួយម៉ាត់សិនយើងកើតមកក្រថាហើយចងចាំខ្លួនយើងយើងកើតមកក្រជាកម្មអកុសលពីអតីត យើងកើតមកកំព្រាជាកម្មអកុសលពីអតីតៈតែជាលៀបដ៏ឧត្តមនាពេលបច្ចុប្បន្នព្រោះជាហេតុធ្វើឲ្យយើងមានភាពរឹងមាំយើងកើតមកកំព្រាគ្មានញាតិគ្មានបងប្អូននៅថែរក្សាមិនអាក្រក់ទេតែបើយើងកើតមកកំព្រាហើយធ្វើខ្លួនយើងឲ្យគេស្អប់ឲ្យអ្នកដតីមិនចូលចិត្តយើងទៅជារឿងអាក្រក់យើងកើតមកក្រគេមិនមើលងាយយើងទេតែបើយើងស្លាប់ទៅវិញទៅជាមួយភាពក្រលំបាកទៅគេមើលងាយយើងម្ដាយឪពុកយើងបោះបង់យើងចោលជាចលករជាកម្លាំងនិងជាការចងចាំសម្រាប់ឲ្យយើងទៅថ្ងៃអនាគតមិនដើរតាមគាត់មិនដើរតាមគាត់នោះគឺមិនយកគំរូគាត់ណានឹងដូចតែគាត់ពងបោះបង់យើងចោលដល់យើងមានប្តីមានប្រពន្ធយើងអត់បោះបង់គ្នាចោលចោលកូនទៀតទេនឹងអាហ្នឹងហើយជាភាពមួយដែលធ្វើឲ្យយើងចងចាំក្នុងជីវិតយើង ជី យើង វិត ធ្លាប់ សត្វលោកសោយសោកពេកក្រៃទាំងយប់ទាំងថ្ងៃទុកច្រើនអណ័យសប្បាយថ្ងៃនេះគង់ទុកថ្ងៃស្អែកសោយទាំងទឹកភ្នែកពុះជ្រែកអរ៉ាជួនខ្លួនបានសុខតែទុករឿងកូនកិច្ចរឿងបងប្អូនជួបរឿងគ្រួសារជួនរឿងដីស្រែជួនរឿងចំការជួនរឿងសង្សារស្នេហាបែកចិត្តអ្នកខ្លះជួបរឿងក្រខ្សត់អត់ឃ្លានឈឺថ្កាត់ពុំមានប្រកាសញាតមិត្តម៉ែឪក៏ចាស់ជរាដោយពិតរកតលគំនិតគិតចាំថ្ងៃខ្សែអ្នកខ្លះមានទ្រព្យតែជាប់ដោយភ័យជីវិតឥតន័យភ័យរាល់យប់ថ្ងៃអ្នកខ្លះមានទ្រព្យក្តាប់ជាប់ក្នុងដៃលាចាកលោកីចាយអ្វីមិនតន់រឿងរ៉ាវសត្វលោកពុំអាចរៀបរាប់ឲ្យបានគ្រប់សពគ្រប់វ័យជំនាន់ខ្ញុំសូមចូលរួមរំលែកទុកតន់ដោះភ័យអាសន្នតន់នៅជួបជុំកើតមកជាមនុស្សត្រូវគិតវែងឆ្ងាយតើយើងហូបបាយព្រោះដើម្បីអ្វីបើត្រឹមតែរូបគេឈ្មោះអប្រិយតើបានផលអ្វីសម្រាប់ថ្ងៃក្រោយដូច្នេះត្រូវតែរៀនអប់រំចិត្តសាងតែសុចរិតកុំបីបណ្ដោយសន្សំបុណ្យទុកថ្ងៃមុខថ្ងៃក្រោយកុំឲ្យជាតិមនុស្សអស់ទៅទៅទេសូមឲ្យអ្នកស្ដាប់សុខសាន្តមានផុតរួចពីធុញថប់បញ្ញាកើនទ្វេស្ដាប់បានតិចច្រើនគង់តែដឹងទេមានពេលទំនេរស្ដាប់តទៅទៀតលោកធម៌ទាំងឡាយមានចិត្តជាធំរួមប្រមូលផ្ដុំឧត្តមលើកចិត្តចង់សើចឬយំអន់ឬប្រណិតសម្រេចដោយចិត្តជាអ្នកកំណត់ជនណាមានចិត្តទោសៈកើតហើយឥតធ្វើល្អឡើយអាក្រក់ប្រកបទោះនិយាយស្ដីចង្រៃជូរចត់ទាំងកាយទាំងមាត់ឥតមានកុសលព្រោះតែអំពើអាក្រក់នោះឯងក្តីទុករមែងដេញតាមបុគ្គលដូចកង់រទេះតែងតែវិលវល់តាមគោមង្គលដែលអុកដូចឆ្នោត ដានគោទៅណាដានកង់ទៅនឹងគួរតែយល់ដឹងកុំធ្វេសប្រហែសគួរតែសិក្សាធម៌អាឲ្យចេះកុំឲ្យចិត្តនេះនាំទៅអវិជ័យលោកធម៌ទាំងឡាយចិត្តជាប្រធានប្រសើរពុំមានអ្វីធំលើសចិត្តដឹងសុខដឹងទុក្ខមកគូអាណិតសម្រេចដោយចិត្តជាអ្នកចាត់ចែងបុគ្គលមានចិត្តជ្រះថ្លាល្អហើយពុំប្រព្រឹត្តឡើយការនាំចំបែងទោះនិយាយស្ដីប្រពៃក្រៃលែងគោរពកោតក្រែងធ្វើតែកុសលព្រោះចិត្តជ្រះថ្លាបរិសុទ្ធនោះឯងក្តីសុខរមែងតាមជាប់បុគ្គលដូចជាស្រមោលអន្ទោលវិលវល់តាមប្រានបុគ្គលយ៉ាងដូច្នោះឯងយោនរោរីនរជនឯណាមានចិត្តជ្រះថ្លាប្រាថ្នាចាត់ចែងធ្វើបុណ្យឲ្យទានឥតមានចំបែងក្តីសុខរមែងតាក់តែងជននោះអ្នកដែលប្រមាទកាលពេលដំបូងក្រោយកែប្រែយោងពុំនៅកន្តើយដោយមិនប្រមាទមិនប្រហែសឡើយយោងឈានដល់ត្រើយលះគ្រឿងស្មោកគ្រោកគឺជននោះហើយព្រមដោយតម្រេះតែងធ្វើលោកនេះឲ្យភ្លឺពន្លកប្រៀបដូចព្រះច័ន្ទផុតពីពពកចាំងបំភ្លឺលោកឲ្យភ្លឺចេញចែងជនអបញ្ញាដឹងថាខ្លួនល្ងងខិតខំលះបង់មានះខ្លួនឯងស្ដាប់ពាក្យទូមានបណ្ឌិតថ្លាថ្លែងបុគ្គលនោះឯងរមែងថ្កើងថ្កានរីជនមានប្រាជ្ញអង្គអាចភ្លេចខ្លួនធ្វើចេះហួសក្បួនអាងខ្លួនប្រាជ្ញបានចុងក្រោយយូរឆាប់យ៉ាប់លំបាកប្រានធ្លាក់ចុះពុំខានស្មានខ្ពស់ហួសហេតុអាកាសពុំឆ្អែតទៅដោយព្រះពាយសមុទ្រទាំងឡាយពុំឆ្អែតដោយទឹកចិត្តអ្នកជាម្ដាយពុំឆ្អែតក្តីនឹកគិតកូនល្ងាចព្រឹកដោយក្តីមេត្តាភ្លើងពុំដែលឆ្អែតទៅដោយឈើងប់លោភៈពុំស្កប់ដោយក្តីប្រាថ្នាកិលេសពុំឆ្អែតដោយកាមតណ្ហាមានរូបសង្ហាពុំផុតជរាតើឧបាទានណាមិនប្រកាន់តើបញ្ចខណ្ឌណាគ្មានរោគាតើអារម្មណ៍ណាដែលគ្មានវេទនាកាយចិត្តក្រំគ្រាលោកណាគ្មានទុក្ខដោយសុខតិចតួចលួចលួងចិត្តកាយហាក់ដូចសបាយមោហៈបាំងមុខសបាយភ្លេចខ្លួននៅក្នុងកងទុក្ខខំស្វែងរកសុខនៅក្នុងភពកម្មរោគមលុបត្រជាក់កណ្ដាលវាលក្តៅយកទឹកស្រោចស្មៅរកផលដំណាំក្របល្អមិនសាបពូជល្អមិនដាំឥតជឿផលកម្មរងចាំព្រះជួយលាងភ្នំជុំសក់ឥតស្ងប់ព្រះពាយសមុទ្រទាំងឡាយឥតស្ងប់រលកមេឃមិនស្រឡះឥតខ្វះពពកមាសសុទ្ធមិនយកទៅយកដុំថ្មសាបពូជមិនដុះបន្ទោសតែក្របជាងផ្សារមិនជាប់បន្ទោសសំណស្រមោចរោមនំទៅបន្ទោសស្ករដេកផ្អៀងថ្លុកកទៅបន្ទោសខ្នើយបើចិត្តខឹងក្រោធនឹងបុគ្គលណាមិនត្រូវប្រហារព្យាបាទគេឡើយគឺត្រូវសម្លាប់ក្តីក្រោធនោះហើយសន្តានបានស្បើយលហើយដេកជាសុខអ្នកឈ្នះរមែងមានពីវេរីអ្នកចាញ់ក្រំគ្រារមែងរងទុក្ខអ្នកឥតក្រោធខឹងរមែងបានសុខចិត្តស្រួលស្រណុកព្រោះឥតសត្រូវពៀពុំដែលស្ងប់ដោយការចងពៀអ្នកបៀតបៀនគ្នារមែងអាស្រូវអ្នកមានមេត្តាចិត្តឥតខូខើពិតដើរចំផ្លូវព្រះអរិយៈសម្ដីជាទ្រព្យប្រើរាប់មិនអស់តែបើប្រើទោសនាំកើតហិង្សានាំឲ្យគុំគួនជាប់ក្នុងចិ ន្តាអាចហ៊ានប្រហាប្រាថ្នាធ្វើឃាតបើប្រើត្រឹមត្រូវត្រង់តាមព្រះធម៌នាំជួបផលល្អបវរឥតឃ្លាតសំដីកើតយុគរស់មានមិត្តញាតិ អត់គិតទេណាប្រាយឈួនអីកាលគាត់នៅរស់គាត់ប្រឹងណាស់អ្នកតកែវយើងដែរហ្នឹងគាត់ប្រឹងមួយថ្ងៃមួយថ្ងៃនិយាយឲ្យយើងចេះស្រឡាញ់វប្បធម៌ប្រពៃណីទំនៀមទម្លាប់ស្រឡាញ់ខ្លួនស្រឡាញ់ពេលវេលាចេះភ្ញាក់រលឹកនឹងមើលចិនមើលយួនមើលញាតចិត្តខាងយើងគេដើរដល់ណាប្រហែលគាត់មិនដែលជិះយន្តហោះទៅស្រុកក្រៅផងគាត់ចេះផ្ដាំយើងអញ្ចឹងញោមអញ្ចឹងយើងគួរគាត់បីភ្ញាក់រលឹកលះទៅនៅអបាយមុខស្រីស្រាបៀបនដូរតន្ត្រីផឹកស៊ីជួបជុំពេលវេលាអត់ប្រយោជន៍ដែលយើងចំណាយច្រើននេះយើងនាំគ្នាលះហើយខំប្រឹងលើកទឹកចិត្តកូនចៅយើងរៀនសូត្រឲ្យមានចំណេះចេះដឹងហើយយកពេលវេលាទាំងអស់នឹងប្រឹងរកស៊ីសន្សំលុយកាក់ប្រាក់កាសទាំងអស់គ្នាយើងនឹងដល់ព្រមនៅសេចក្តីសុខនិងសេចក្តីចម្រើនទាំងអស់គ្នាណាញោមណាសូមអនុមោទនាហើយកុំឲ្យចម្រើនព្រោះលោកដីជិះមកតាមផ្លូវតាំងពីផ្សារកំពង់ជ្រៃមកឃើញផ្លាកនៅស្ដាំដៃនឹងសិតតែផ្លាកលោកដីទាំងអស់ហើយមិនដឹងគេត្រៀមយកលុយទៅណាទេហ្នឹងហើយដឹងដាក់លោកឲ្យណៅទៅណាយកលុយទៅណាធ្វើអីនឹងកុំអញ្ចឹងណាមនុស្សកើតមកធ្លាប់និយាយញោមមនុស្សកើតបស័យអត់កើតណាមនុស្សកើតបស័យអត់កើតដីអត់កើតទេបើមនុស្សកើតបើហើយដូនតាយើងមិនដែលដូនតាយើងណាមួយរស់ដោយសារលោកដីទេញោមអ្នកកើតតនសម័យដូនតាយើងអត់ដែលតាយើងយាយយើងរស់ដោយសារលោកដីទេគឺគាត់រស់ដោយសារមានដីបាទហើយយើងនេះនាំគ្នារស់ដោយសារលោកដីហើយយាយខ្លះលោកដីបាន10000មកមិនដឹងយកធ្វើអីធ្វើថងជ្រូកនោះអស់500ទៅក្រលគោនោះអស់1000ទៅហើយមីអូននេះវាទិញកាបូបអាប្រែនប្រែតគេឥឡូវនេះ3000ទៀតទៅហើយអាពៅនោះវាទឹមប្រឡងបាក់ដប់ហើយយកម៉ូតូអា2022នោះ2500ទៀតទៅហើយនៅសល់3000ចូលអាចារ្យបង្ហើយខ្លោងទ្វារមួយទៅរាប់មកដូចអត់មានយកលុយទៅបង្កើតប្រយោជន៍អីសោះហ្នឹងអត់មានសោះហ្មងណាអញ្ចឹងយើងតបភ្ញាក់រលឹកទាំងអស់គ្នាណាហ្នឹងកុំលុកកុំលុកអស់ឥឡូវជាងចូលធរយើងវិញនមត្ថរតនតយសទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងកងអញ្ជលីគោរពនិងនមស្ការចំពោះព្រះប្រជុំ3នៃបត្រៃរតគឺព្រះពុទ្ធរតមួយព្រះធម្មរតមួយនិងព្រះសង្ឃរតមួយអាតរិណៈដោយសេចក្តីគិរវៈជ្រះថ្លាដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តមប្រសើរស្មើដោយជីវិតសពសពកាលសូមនមស្ការក្រាបថ្វាយបង្គំកណាគុណចាស់ព្រះថេរៈព្រះអនុថេរៈគ្រប់គ្រប់ព្រះអង្គដែលគង់ប្រថាប់ក្នុងទីបញ្ញកម្មនេះដោយសេចក្តីគិរវៈជ្រះថ្លានមស្ការក្រាបថ្វាយបង្គំថេរៈព្រះអនុថេរៈគ្រប់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីគិរវៈជ្រះថ្លាចម្រើនពរចំពោះលោកគ្រូចាលោកយាយលោកតាពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីសម័យប្រាំទានប្រធានបញ្ញកម្មផ្ទាល់ដោយឡែកនាវេលាឱកាសរសៀលថ្ងៃនេះគឺស្ថិតនៅនឹងសង្គមក្រុមគ្រួសារបុត្រធីតាប្រុសស្រីនៃគេហដ្ឋានរបស់លោកស្រីហ៊ុនស៊ីនួនស្ថិតនៅភូមិប្រឡាយមាសឃុំរមិញស្រុកកោះអណ្ដែតខេត្តតាកែវថ្ងៃនេះបុត្រធីតាប្រុសស្រីទាំងបុត្រវសាបុត្របង្កើតចៅវសាចៅបង្កើតនៃលោកអ្នកមានគុណទាំងអស់បានស្រស់ស្រួលមូលមតិគ្នាជាឯកច្ឆន្ទលះទៅនៅហិរញ្ញលុយកាក់ប្រាក់កាសនៅពេលវេលាដ៏មានតម្លៃដើម្បីប្រារព្ធនិងប្រព្រឹត្តទៅនៅបញ្ញនិធិមួយដ៏ប្រសើរដែលយើងឲ្យនាមប្រកាសហៅថាពិធីបុណ្យគម្រប់ខួប100ថ្ងៃនិងអភិសេកជាកិច្ចកតវេទីតបទៅនៅកុសលធម៌ទាំងអស់នេះជូនចំពោះបុព្វការីជននៃលោកអ្នកមានគុណមានលោកស្វាយមេគានិងលោកស្វាយសុកព្រមទាំងញាតិទាំង7សន្តានដែលលោកបានចុតិបរិសន្ធិឃ្លាតប្រត់អំពីយើងទៅកាន់លោកមួយផ្សេងទៀតហើយណម្ចាស់ផ្ដើមទានប្រធានបញ្ញកម្មមានលោកស្រីហ៊ុនស៊ីនួនត្រូវជាឧត្តមភរិយានៃសពលោកស្វាយសេដ្ឋានិងលោកស្រីជាសុភាពព្រមទាំងបុត្រលោកស្វាយសុធានិងលោកស្រីហុំលក្ខណាព្រមទាំងបុត្រលោកស្វាយម៉ាលិននិងលោកឈឹមកណិតព្រមទាំងបុត្រលោកស្វាយមុនីរោតនិងលោកស្រីអឿនច័ន្ទរស្មីព្រមទាំងបុត្រលោកឡោហៀងត្រូវជាភរិយានៃសពព្រមទាំងបុត្រអូភរិយាសពពីរសពពីរអញ្ចឹងណឯណាញោមស្វាយមាគា អាណាស្វាយមាគាអូស្លាប់អស្លាប់ហើយណាណាសាធុបងមកជាស្រ័យអឺនឹងណលោកហ៊ុនស៊ីនួនត្រូវជាស្វាមីអើត្រូវអលោកស្រីហ៎លោកស្រីហ៊ុនស៊ីនួនត្រូវជាភរិយានៃសពឯណាញោមហ៊ុនស៊ីនួនអូអញ្ចឹងហ៎បងចុះលោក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 ឡៅហៀងនេះណាណាហៅឡៅហៀងអូឡៅហៀងអូលោកស្រីដែរចឹងស្លាប់នេះគឺប្តីប្តីទាំងពីរអាប្តីប្រុសទាំងពីរអប្រុសទាំងពីរហ្នឹងអណហ្នឹងញោមណោះឥឡូវយើងដឹងដំណឹងឮនឹងជ្រាបគ្រប់គ្នាអស់ហើយថាថ្ងៃនេះភរិយានៃសពទាំងពីរគឺលោកស្វាយមេគានិងលោកស្វាយសុងអាត្មាមិញដូចអានសុកទៀតនេះឃើញភ្នែកនោះដូចញោមយ៉ាប់ដល់ឥឡូវនេះហើយមិនតាន់ដឹងអីហ្នឹងគេលួចទៅចង់អស់ហើយណាមកគិតខ្លួនឯងរាល់ថ្ងៃដូចគេលួចទៅចង់អស់ហើយណាសុខភាពខាងក្នុងនេះអីមិនដឹងស្អីខ្លះទេអាត្មានេះឈឺច្រើនណាស់អឺចឹងបានជាអារម្មណ៍នឹងមិនសូវជាឧបេខាប្រមាណទេពេលខ្លះបដិខៈថ្នាំងថ្នាក់ច្រើនជាមួយរឿងដែលជួបប្រសពតាមរយៈអាយតនៈខាងក្នុងខាងក្រៅដែលប៉ះទុកមកបើត្រូវចិត្តទៅទោមនស្សផ្លែតហើយបើមិនត្រូវចិត្តទៅទោមនស្សសោមនស្សផ្លែតត្រូវចិត្តទៅហើយបើមិនត្រូវចិត្តទោមនស្សផ្លែតឃើញទេរបៀបដូចញាតញោមចឹងហើយអ្នកប្រព្រឹត្តធម៌គួរតែមានការអត់សង្កត់ច្រើនជាងញាតញោមប៉ិនមកពីអីអានឹងហើយគឺសុខភាពផ្លូវកាយហើយនឹងភាពណែហត់នឿយរបស់យើងច្រើនទៅវាទៅជាអញ្ចឹងដោយលោកគ្រូអាត្មាដែរក៏ព្រះមេគុណសម្ដេចពុទ្ធជ័យមុនីឃើញទេញោមលោកអឺលោកថាខ្លួនលោកដែរថាពីមុនកណាអត់ចឹងទេក៏កណាអត់សូវឆេវឆាវហ្នឹងអាដល់ពេលឥឡូវដូចថាលោកហត់នឿយពេកមួយថ្ងៃមួយថ្ងៃដើរដោះស្រាយទៅរឿងតាមវត្តតាមអារាមតិចប្តឹងគ្នារឿងនេះតិចប្តឹងគ្នារឿងនោះដល់ពេលវាហត់ពេកទៅលោកទៅជាមនុស្សមួយដែលឆេវឆាវដែរហើយដល់ឆេវឆាវមែនតើកូនចៅលែងហ៊ានចូលទៅចិត្តអស់ហ្នឹងអឺណអាហ្នឹងហើយហើយមួយទៀតមនុស្សឲ្យតាកមុំចាស់ហើយកំឡោះចាស់ហ្នឹងក៏ឆេវឆាវច្រើនដែរអឺសាធុអាយុវែងកូនអឺហ្នឹងអឺកមុំចាស់ហ្នឹងជំរាបសួរហ្នឹងជំរាបសួរអាត្មាជួបអាអ្នកជំរាបសួរជំរាបលានោះមួយខែមានទេកើតណាកាលតទេសនៅត្បូងឃ្មុំទេនៅត្បូងឃ្មុំជ្រុលឲ្យចូលនិយាយម៉ាត់ហើយខំនិយាយគ្នាគ្នាអៀនដល់ចេញបើនេះក្រនបើខ្ញុំមើលចេះប្រកេនទឹកកេនអីនៅត្បូងឃ្មុំហ្នឹងមកទៅទេសញឹកឥឡូវហ្នឹងទៅខេត្តត្បូងឃ្មុំហើយពីមុនពងចាមអឺពេលទៅទេសអញ្ចឹងរោងណាក៏ឃើញមុខគាត់ហ្នឹងដែរប៉ុន្តែពេលទៅដល់អញ្ចឹងឲ្យតែអាត្មាចុះវាឡានអាចារ្យតែងដាក់ក្បាលមេក្រូទៅហ៎ឥឡូវលោកគ្រូមុនមកដល់ហើយគេនាំវាងើបក្រេះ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 ប្រគេនផ្កាប្រគេនអីចឹងទៅអ្នកណាអត់ផ្កាក៏ត្រូវងើបលើកដៃសាពះគេរវៈសងចឹងទៅហើយគាត់នឹងគឺនៅគេដែរប៉ិនមិនដែលងើបថ្វាយអង្គមងើបទទួលលោកទេគឺអង្គុយកងតាក់ខ្លានៅកៅអីរហូតបាទទៅរោងណាក៏ឃើញប៉ិនមិនដែលខ្ចីងើបទទួលលោកបាទហើយអាត្មាចំណាំដូចថាគេងើបទាំងអស់ចឹងអត់តែម្នាក់ចឹងមកចំណាំមុខចំណាំមុខគាត់នឹងអត់ងើបទេប៉ិនដល់អាមានប៉ុនមួយញោមថ្ងៃមួយទៅម្ដងទៀតគ្រាន់តែចង់10 20រោងអត់ដែលងើបប៉ាថ្ងៃហ្នឹងមិនដឹងត្រូវដល់ហ្មងម៉ានក៏គ្រាន់តែចុះពីលើឡានអាចារ្យដាក់មេក្រូថាលោកគ្រូមុនមកដល់រត់ត្រេទៅដល់អោបជើងមិនទាន់បានដើរមកណាអោបជើងជាប់ហ្មងលោកគ្រូកណាសូមថ្វាយគុំលោកគ្រូហ្នឹងហើយអើហើយនៅអោបជើងជាប់នៅទៅអាចារ្យថាហើយបានហើយលែងប្របាទលោកគ្រូទៅឲ្យលោកមុនដល់លែងបានមួយខាងក៏ដើរបានពីរជំហានអោបមួយខាងទៀតជាប់លោកគ្រូណាសូមថ្វាយគុំលោកគ្រូនេះហ្នឹងតោះគេសែងចេញទៅញោមបានដើររួចអូអេចឹងបានពាក្យមួយពីណាគេទេអហ្នឹងឯដាមអ៊ុនប៊ុនសារ៉ាត់បងទឹកអ៊ុនប៊ុនសារ៉ាត់គាត់និយាយពាក្យមួយគេថាទឹកបដូរនិស័យអើអាចារ្យពលុតអឺត្រូវមែនញោមមួយយ៉ាងដែរញោមមើលអាមនុស្សធ្លាប់តែចរិតកោងកាចមិនដែលចេះថ្វាយអង្គមលោកមិនដែលចេះអោនលំទោនមិនដែលចេះទុនភ្លុនហើយដល់ចូលអាជាតិនឹងទៅទៅទុនអញ្ចឹងខ្ញុំឯងមើលទៅទៅត្រឹមត្រូវជាងគេជាងឯងអញ្ចឹងទៅចឹងមកគេថាទឹកបដូរនិស័យហើយមែនអាមនុស្សខ្លះ កាលដែលមិនតាន់ផឹកអត់ចេះរស់រាយនិយាយរអ្នកណាទេមឹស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 មិនមាត់មិនកដល់ពេលចូលអាទឹកហ្នឹងទៅទៅជាដើរអញញឹមស្ញិញតាំងពីតោផឹកស្រារហូតដល់ផ្ទះក៏មានដែរហ្នឹងហើយអ្នកខ្លះមិនចេះរាំមិនចេះច្រៀងដល់ចូលអាទឹកហ្នឹងទៅចេះរាំចេះច្រៀងបាទអាអ្នកខ្លះកាលដែលមិនតាន់ចូលជាតិហ្នឹងស្លូតបូតត្រឹមត្រូវណាស់ដល់ចូលអាជាតិហ្នឹងទៅចេះហឹង្សាទៅជេរបចោប្រពន្ធកូនពីងទឹកក៏ចូលអាហ្នឹងម្ដងម្ដងអស់5ហើយនោះហ្នឹងហើយដល់ពេលលែងស្វឹងវិញទៅដឹកប្រពន្ធដឹកកូនទៅទិញពីងទឹកមកថ្មីទៀតឃើញវាបដូរនិស័យមនុស្សហ៎ញោមយើងវិញហើយវាអស់ចាបាទអាត្មាចេះនិយាយដាស់សតិម៉ាត់ម៉ាត់គ្រប់ទៅរោងណលោកនេះចង់ឲ្យតែប្រសក់មានទេគ្មានលោកសង្ឃណាចង់ឲ្យប្រសក់ក្រទេមួយថ្ងៃមួយថ្ងៃគួយប្រសក់បន់ឲ្យតែប្រសក់មានទេតើប្រសក់មាននោះលោកក៏វាសនុកណាយាយណាអឺដេចគុណកោះអណ្ដែតអីកសាងពហិក៏ឆាប់ហើយកសាងឡាយឆាំក៏ឆាប់ហើយហើយតបិណ្ឌបាតក៏ដូចបានចង្ហាន់នឹងដូចស្រួលចិត្តហ្នឹងអាវាមិនសូវមានស្ងោអានងស្ងោតឡាចញឹកហើយបើណែយាយយាយនេះបើកភ្នែកឡើងលេងធនាគារមកអង្គុយក្នុងផ្ទះប្រឈរជង្គង់និយាយមួយធនាគារហើយហើយដល់ដេគុណតបិណ្ឌបាតតាមស្រួលមីមកកញ្ចប់អត់ដើរឲ្យឆានទៀតហ្នឹងហើយអឺណ៎អញ្ចឹងបាទលោកចេះចង់ឲ្យប្រសក់មានទេមានលោកណាចង់ឲ្យប្រសក់ក្រអញ្ចឹងចេះដាស់សតិម៉ាត់ម៉ាត់ទៅចឹងណសរុបចូលមកបនយើងវិញបនគម្រប់ខួប100ថ្ងៃអភិសេកអភិសេកក្នុងទីនេះយើងអភិសេកពុទ្ធឬក៏អភិសេកធាតុបាទលើដេគុណនិយាយធម៌មិញដេគុណលោកគ្រូណានិយាយធម៌មិញអូហ្នឹងហ่ะដេគុណនិយាយធម៌មិញបែបអភិសេកធាតុឯអភិសេកពុទ្ធមិញហ្នឹងញោមមកលើបានដូចអភិសេកធាតុដែរអភិសេកធាតុណាបើអភិសេកធាតុគេចាត់ចូលអភិសេកហ្នឹងហៅថាអភិសេកអីមិញដេគុណលោកនិយាយនោះមកទៅមកដល់ខែងលោដេគុណនិយាយហើយអាត្មានិយាយទៀតនាំជន់នេះអភិសេកធាតុហ្នឹងគេហៅអភិសេកអីអើសាមញ្ញពិសេសនេះហ្នឹងហើយគាត់គេស្ដាប់ចាំអភិសេកធាតុហ្នឹងគេហៅថាសាមញ្ញពិសេសគឺអភិសេកចំពោះជនទូទៅហើយអភិសេកសាមញ្ញពិសេសនេះយើងអភិសេកបានពីរអ្នករស់ក៏ធ្វើសាមញ្ញពិសេសបានអ្នកស្លាប់ក៏ធ្វើសាមញ្ញពិសេសបានសាមញ្ញពិសេសសម្រាប់អ្នករស់គេធ្វើមិនញោមសាមញ្ញពិសេសសម្រាប់អ្នករស់ហ្នឹងអើយើងយល់ពីអភិសេកមួយម៉ាត់សិនហើយតើអភិសេកហ្នឹងមានន័យថាម៉េចអភិសេកហ្នឹងអភិសេកៈហ្នឹងអភិហ្នឹងមានអាក្រាស់ក្រៃអភិសេកៈហ្នឹងណាប្រក់ព្រំដំកុំដំកើងលើកឲ្យខ្ពស់ចឹងមានន័យថាយើងយកធាតុម្ដាយឪពុកយកមកអភិសេកមានន័យថាយើងលើកគុណមេដាបៃតាឲ្យខ្ពស់នឹកគុណគាត់ដូចយើងយកពពុទ្ធមកអភិសេកមានន័យថាយើងរលឹកនឹកដល់បញ្ញាគុណករណាគុណវិសុទ្ធគុណរបស់ព្រះដែលមានពភាកលើកគុណព្រះឲ្យខ្ពស់នឹងខ្លីប៉ុណ្ណឹងចុះយើងមិនបាច់និយាយច្រើនណាយល់ហើយចឹងអភិសេកសាមញ្ញអភិសេកហ្នឹងយើងអភិសេកបានទាំងពីរទាំងអ្នកនៅរស់ក៏យើងអភិសេកបានអ្នកស្លាប់ហើយក៏យើងអភិសេកបានដែរហើយចុះអភិសេកអ្នកនៅរស់គេអភិសេករបៀបម៉េចសាមញ្ញអភិសេកហ្នឹងដូចយើងធ្វើបោះសបុកចម្រើនបជនស្រោចស្រពសកលថាវរីជូនម៉ែជូនឪដែលនៅរស់ហ្នឹងអាហ្នឹងគេហៅថាសាមញ្ញអភិសេកសម្រាប់អ្នករស់គ្រាន់តែគេមិនប្រើឈ្មោះក្នុងប្រូក្រាមប៉ុនថាសាមញ្ញអភិសេកគេប្រើពាក្យតែចម្រើនបជនប៉ុន្តែចម្រើនបជនសម្រាប់អ្នករស់ហ្នឹងហើយគេហៅថាសាមញ្ញអភិសេកគឺស្រោចស្រពសកលវរីជូនចំពោះអ្នករស់ហើយពាក្យស្រោចស្រពសកលវរីហ្នឹងតាមស្រួលអត់យល់ទេណាយាយប៉ាន់មើលទៅយាយយាយអ្នកកោះអណ្ដែតហ្នឹងដូចយល់ច្រើនណាព្រោះសូត្រធម៌មិញមកក៏សាកសូត្រប្រិលទាំងអស់គ្នាណាសើសើចៅអធិការនៅតំណឹងបែបប្រកែបង្ហាត់បង្រៀនយាយយាយមកចេះធម៌ទាំងអស់អ្នកតកែវយើងនេះមិនសូវចេះសូត្រធម៌ទេមកដើរគ្រប់កន្លែងហើយសម្លៀកបំពាក់ក៏អត់មានបានស្អាតបាតអីសភ្លឹងចេះដែរបើតែមិនឃើញឥឡូវដូកាត់ល្អដែរយាយហើយពីមុនមកមកទេសនាអ្នកតកែវយើងនេះមកស្ដាប់ធម៌នេះមានស៊ីចពូមានបៃតងហ្នឹងហើយបើស្រុកគេអត់ទេសភ្លឹងភ្លឹងស្អាតប៉ុន្តែនេះស្អាតទាំងអស់ញោមស្អាតហើយចេះសូត្រធម៌ទាំងអស់គ្នាទៀតសរសើរដូចស្រោចស្រពសកលវរីអីញាតិញោមយល់ទេពាក្យស្រោចស្រពសុគន្ធវរីសុគន្ធវរីមានន័យថាម៉េចសុគន្ធវរីសុប្រែមកថាម៉េចសុស្អាតអឺសុប្រែមកតែស្អាតប្រែមកតែល្អប្រែមកតែប្រសើរគុណធៈប្រែមកម៉េចវរីប្រែថាម៉េចទឹកហ្នឹងអញ្ចឹងយើងបោកមកយើងដឹងសុគន្ធវរីស្រោចស្រពសុគន្ធវរីមានន័យថាយើងស្រោចទឹកជូនម្ដាយឪពុកយើងដោយទឹកល្អហ្នឹងគេសំដៅដល់ទឹកអីទឹកល្អក្នុងទីហ្នឹងមៀងប្រែមិញថាកន្ធៈប្រែមកតែក្លិនវេរីប្រែមកតែទឹក សុប្រែមកតល្អបើយើងគិតមួយផ្លែតមានន័យថាទឹកមានក្លិនល្អយើងយកទឹកដែលមានក្លិនល្អយកមកស្រោចម៉ែស្រោចឪប៉ិនដល់យើងយកន័យបេះដូងអ្នកប្រាជ្ញដែលចង់ពយល់យើងវិញតើគាត់ចង់សំដៅលើទឹកដែលមានក្លិនល្អដូចយើងយកទឹកអប់មកស្រោចឲ្យគាត់ឬក៏ទឹកដូងកោបយកមកស្រោចឲ្យគាត់ឬក៏គេចង់សំដៅលើអីអើគេសំដៅលើទឹកចិត្តរបស់កូនចៅប្រុសស្រីនេះគេមិនមែនចង់សំដៅយកទឹកពីឋានណាមកទេកូនខ្លះខំបាញ់ទឹកអប់អស់ពីដបអីនោះឮលោកទេសនាថាទឹកហ្នឹងទឹកល្អនិងទឹកកោបយកឯងបាញ់ទឹកអប់ដាក់ធុងពីដបអីនោះគេមិនចង់សំដៅចឹងទេគឺគេសំដៅដល់ហត្ថយារបស់យើងបេះដូងរបស់យើងនេះដែលត្រង់ស្មោះនឹកគុណរលឹកគុណចំពោះម៉ែឲ្យយើងដោយសេចក្តីត្រង់ស្មោះគឺយើងស្រោចទឹកចិត្តជូនគាត់បានតម្កល់ទៅនៅការរលឹកគុណនឹកគុណលើកគុណម៉ែគុណឪឲ្យខ្ពស់នឹងណាថ្ងៃហ្នឹងអញ្ចឹងកុំនិយាយរឿងហ្នឹងប៉ិនមិញយើងចូលអភិសេកបាទចូលអានឹងតិចទៅគឺសាមញ្ញពិសេសអភិសេកថ្ងៃហ្នឹងយើងចាត់ចូលក្នុងសាមញ្ញពិសេសហើយសាមញ្ញពិសេសហ្នឹងគឺយើងធ្វើបានទាំងពីរអ្នករស់ក៏យើងធ្វើបានអ្នកស្លាប់ក៏យើងធ្វើបានអ្នករស់ហ្នឹងយើងធ្វើដូចថ្មនិយាយមិញហ្នឹងគឺយើងធ្វើកម្មវិធីចម្រើនបជនហ្នឹងគេហៅថាសាមញ្ញពិសេសដល់អ្នកស្លាប់នេះដូចយើងធ្វើកម្មវិធីឡើងសាលាញោមកម្មវិធីឡើងសាលាគេតែងយកអីទៅជុំគ្នាញោមយកអីទៅធ្វើបន់ជុំគ្នាគេយកធាតមិនយ៉ាងនាំអ្នកយកធាតបើអ្នកណាអត់មានធាតយករូបថតកាន់ទៅគ្រប់គ្នាទាំងអស់យកធាតដាក់លើសាលាពេញនៅលើសាលាហ្នឹងទៅហ្នឹងអាណាហើយប្រសង់ចាប់ផ្ដើមដល់ពេលដល់វេលាធ្វើកម្មវិធីគុំធាតអភិសេកនឹងជាយន្តតោបគុំធាតទាំងអស់ហ្នឹងគេហៅថាសាមញ្ញពិសេសសម្រាប់អ្នកស្លាប់អូនឹងអានឹងអញ្ចឹងណាប៉ុន្តែកុំឲ្យមានជំនឿចេះមានជំនឿថាអ្នកណាយកធាតទៅដាក់បានមុខគេអាហ្នឹងរកស៊ីឡើងជាងគេអាណាដាក់នៅក្រោយគេអាហ្នឹងអាប់រាសីហើយចិត្តភ្លឺអាណាទាញធាតម៉ែឲ្យយកមកផ្ទះបានមុនគេមុនមេឃភ្លឺអាហ្នឹងរកស៊ីឡើងហើយអាណាមកក្រោយគេអាហ្នឹងរកស៊ីដាក់នឹងអាត្មាឃើញញោមឲ្យអ្នកខ្លះជំនឿរឿងហ្នឹងខ្លាំងមែនតើណាព្រលឹមឡើងងើបទាញធាតមុំម៉ាំងជន់ចានជន់ឆ្នាំងទៅឲ្យបានមុនគេបើមិនដែលឃើញអាអ្នករត់ទាញធាតមុនគេហ្នឹងឡើងអុកញ៉ាផងហ្នឹងអាឡើងរដ្ឋមន្ត្រីផងគេជុំមិនក៏ជឿអីជឿមិនបងហ្នឹងហ្នឹងដែលព្រះលោកសំដែងថាមង្គលភ្ញាក់ផ្អើលអត់ចឹងទេញោមកុំចឹងពេលឡើងសាលាហ្នឹងកុំចឹងហើយវាអត់មានអាណាដាក់មុនគេមុខគេនៅមុខគេបានរាសីឡើងនៅក្រោយគេរាសីដែរអារឿងហ្នឹងបានអាត្មាធ្វើចែកដីឲ្យអ្នកស្រុកចែកដីរួមមកធ្វើចែកដីរួមមួយហ្នឹងណធ្វើថ្នាក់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 ចែកដីរួមធំហ្នឹងហើយឲ្យគាត់ដាក់តាមឋានៈចឹងទៅអ្នកណាយកមកតាមមុនគេចឹងដាក់នៅជាន់លើចឹងបន្តគ្នាមានលេខរៀង1 2 3 4 5 1 7ចឹងរាប់រយចឹងបន្តមួយឋានៈមួយឋានៈមកអាអ្នកណាមកក្រោយគឺដាក់តាមលេខចឹងមកដេញតាមលេខគ្នាចឹងមកដាក់បានរាប់ពាន់ធាតុនោះញោមចំណេញធ្វើចឹងចំណេញបច្ចាធិការធ្វើចែកដីរួមមួយធំនៅក្នុងវត្តហ្នឹងហើយធ្វើថ្នាក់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 ដូចគេតម្កល់ព្រះចឹងនៅក្នុងហ្នឹងហើយសបាយទៀតពេលភ្ជុំបិណ្ឌចូលឆ្នាំណាគឺមកទាំងអស់ញាតិទាំងអស់ហ្នឹងមកធ្វើបន់ជុំគ្នាបាំងស្គលជុំគ្នាសបាយណាធ្វើបន់រួមគ្នាអាហ្នឹងសម្រាប់អ្នកដែលគ្មានលទ្ធភាពគាត់មិនមានលុយកាក់ច្រើនគាត់យកទៅដាក់នៅក្នុងចែកដីរួមនឹងឯងប៉ិនវាដាក់ហើយធ្វើហើយវាល្អហើយល្អអាល្អវាចេះល្អបើវាមានអាមិនល្អមកដែរនឹងអាចជំទាស់មកដែរណាដល់ពេលគេដាក់ទៅគេទៅរកស៊ីអត់ឡើងគេទៅដេញជើងលេខគ្រូគ្រូហ្នឹងគេថាមកពេលឯងយកធាតម៉ែឯងយកទៅដាក់ក្រោមគេហ្នឹងបានវាដាក់គេជន់ពីលើរកស៊ីមិនឡើងដល់ហើយស្រាប់មកទេមកអាត្មាលោកគ្រូកណាសុំរើធាតម៉ែឲ្យសុំដាក់អាជន់លើគេវិញហើយដាក់អាជន់ទី4ហ្នឹងដូចដាក់ណាស់កណាទៅឲ្យគ្រូគេទាយគេថារកស៊ីមិនឡើងមកឯងយកម៉ែឯងដាក់ក្រោមគេគេជន់រាល់ថ្ងៃឥឡូវសុំមកនៅលើវិញអាត្មាទៅហើយទៅរើរបស់គេអាម៉េចគេមកមុនគេដាក់តាមលេខគេមុនហើយយើងមកក្រោយយើងដាក់ក្រោយតាមលេខរៀងអាហើយគាត់ថាអត់ទេឥឡូវសុំលើកលោកគ្រូដូរតែមួយទៅបានណាដូរមួយដូររបស់គេមកដាក់ឡែងណាណាទៅឡែងខាងលើគេវិញអាត្មាទៅបើចង់លើដែរព្រមឲ្យងាប់មុនគេមកហើយមាត់អាត្មានេះវាផុយទៀតនោះណាមិនងាប់បានមុនគេទៅហ្នឹងមកចង់បញ្ជាក់ថាវាអត់ចឹងទេគឺមានន័យថាសុខទុក្ខចម្រើនវិនិច្ឆ័យគឺវានៅលើខ្លួនយើងទាំងអស់វាមិនមែនមកពីម៉ែឯងមកដាក់ក្រោមគេលើគេហើយអាណាគេមកជន់ឯងទៀតនោះយាយមានយាយណាមកងើបជន់គ្នាទៀតនោះអត់មានទេតែកាលណាអាសាសៈបាសាសៈអាខ្យល់ដកដង្ហើមចេញចូលនៅផុតទៅពេលណាគឺទៅជាធាតុ4ទាំងអស់ហ្នឹង ហើយបដិសន្ធិវិញ្ញាណថ្មីគឺកើតព្រះអង្គសម្ដែងតែចុតិបដិសន្ធិមានន័យថាគ្រាន់តែស្លាប់គឺកើតភ្លាមអត់មាននៅជាព្រលឹងអីវិលវល់ទៀតទេយាយកន្លែងហ្នឹងកុំយល់ខុសដែរអ្នកខ្លះថាម៉ែកណាអត់តន់តែចាប់ជាតិទេនៅមកកវែលកវែលកូនរាល់ថ្ងៃចុតដឹងម៉ែបើព្រះលោកសម្ដែងតែចុតិបដិសន្ធិតាស្លាប់គឺកើតហ្នឹងប៉ិនម៉ាមិនបដិសេធទេអ្វីដែលគាត់និយាយហ្នឹងជួនកាលគឺម្ដាយនឹងអាចនៅជុំវិញកូននឹងមែនប៉ុន្តែមិនមែននៅជាខ្មោចជាព្រលឹងអីទៀតទេណាយាយកុំយល់ច្រឡំជាកំណើតមួយផ្សេងប៉ុន្តែមិនទាន់បានមនុស្សមកមនុស្សស័កសម្បត្តិតញ្ចៈឬក៏ទទេវៈស័កសម្បត្តិតញ្ចៈវាទៅអាកំណើតស្អីអតិសមានកាយពួកកាយមិនប្រកបអសូរកាយណានរកប្រែតអវជ័យតិរិឆានពួកទាំងអស់ហ្នឹងវាអាចមកក្បែរយើងនឹងដែរបងដោយសារជីវ័នចិត្តវាជាប់ជាពាក់ជាមួយកូនមុននឹងដើរទៅណាមុននឹងខ្យល់វាប្រលត់ទៅណាជីវ័នចិត្តរបស់គាត់តោងយកស្អីនៅក្បែរកូនហ្នឹងវាទៅកើតក្បែរកូនហ្នឹងវាមិនតាន់បានទៅកន្លែងល្អអញ្ចឹងវាអាចដែរប៉ុន្តែមិនមែននៅជាព្រលឹងជាខ្មោចអីមិនតាន់ទៅចាប់ជាតិអីទេប៉ុន្តែវាទៅជាកំណើតមួយផ្សេងដូចញាតប្របាទពំពិសាអញ្ចឹងណែមកស្រែកយំក្បែរនគរហ្នឹងមិនមែននៅជាព្រលឹងទេគឺជាកំណើតមួយផ្សេងទៀតហើយគេហៅថាបេតវិស័យគឺកំណើតបេតវិស័យទៅកើតជាប្រែតហើយមិនមែននៅជាព្រលឹងខ្មោចអីមកយំមកស្រែកតែលតោលអត់ទៅណាមិនមែនទេយើងកុំឲ្យមានជំនឿអាហ្នឹងយល់ខុសទៀតអាមិច្ឆាទិដ្ឋិទៀតគឺស្លាប់កើតហើយគ្រាន់តែកើតទៅជាស្អីយើងអត់ដឹងតែប៉ុណ្្នឹងប៉ុន្តែទៅជាកំណើតថ្មីមួយទៀតអសុរកាយក៏មិនដឹងតិរិឆានក៏មិនដឹងនរកក៏មិនដឹងប្រែតក៏មិនដឹងហើយយាយម៉េងម៉េងឡូវបើនិយាយរឿងប្រែតរឿងនរកអត់ជឿទេបងវាថាគ្មានប្រែតគ្មាននរកអីប៉ិនសម្ដេចជួនណាតលោកថាមានហ្នឹងគេសួរលោកក្នុងខ្សែអាត់មួយញោមអាសាតាមដានស្ដាប់ខ្សែអាត់ចាស់ចាស់របស់សម្ដេចគេសួរលោកថាសម្ដេចប្រែតនរកមានទេលោកថាមានតែមានកំណើតមនុស្សមានកំណើតតិរិឆានហើយញោមមើលកំណើតតិរិឆានមានច្រើនប្រភេទទេញោមច្រើនភេទទេច្រើនណាស់សមោចចង្អាគោកបីដំរីសេះមន់ទាជ្រូកក្តានញោមឃើញគ្រប់កំណើតទាំងអស់អាកំណើតស្អីក៏មានដែរហើយតតិរិឆានមានច្រើនកំណើតមនុស្សក៏មានកំណើតច្រើនផ្សេងគ្នាទៅតាមឧបនិស្ស័យមានខ្ពស់មានទាបមានល្អមានអាក្រក់មានឋានៈខ្ពស់ឋានៈទាបអញ្ចឹងតែកំណើតតិរិឆានមានកំណើតមនុស្សមានកំណើតទេវៈមានកំណើតរូបព្រហ្មមានអរូបព្រហ្មមានហើយចុះរឿងអីកំណើតនរកកំណើតប្រែតវាអត់មានលោកថាអញ្ចឹងបងវាត្រូវតែមានតែមានកំណើតតិរិឆានមានកំណើតមនុស្សហើយតែមានកំណើតមនុស្សមានកំណើតទេវៈហើយតែមានកំណើតទេវៈអាកំណើតក្រោមអាហ្នឹងក៏វាត្រូវតែមានហ្នឹងលោកថាអញ្ចឹងហើយមិនតែលោកថាទេយើងមើលក្នុងកពីដីកាបត្រៃបីដកព្រះអង្គសម្ដែងច្បាស់ណាស់បងនឹងពួកបេតវិស័យពួកនរកពួកប្រែតនេះព្រះសម្មាសម្ពុទ្ធយើងទៅមិនបាច់ជឿសម្ដេចជួនណាតជឿព្រះសម្មាសម្ពុទ្ធនេះទៅវិញនឹងព្រះអង្គសម្ដែងច្បាស់ច្បាស់ឲ្យយើងរៀនពិចារណាសង្វេគតក់ស្លុតក្នុងដំណើរជីវិតប្រព្រឹត្តទៅដែលយើងខំប្រឹងគួរខំប្រឹងចម្រើនទៅនៅគុណតម្លៃនៃសេចក្តីល្អទាំងអស់គ្នាជាឧបនិស្ស័យណាញោមណាសូមអនុមោទនាព្រោះអត់មានអីជាសរណៈក្រៅអំពីតម្លៃនៃសេចក្តីល្អនឹងទៀតទេទីបំផុតទៅបានប៉ុណ្ណឹងបានមកកញ្ចប់នឹងសម្រាប់ភរិយាសម្រាប់កូនប្រពន្ធធ្វើបុណ្យឧទ្ទិសកុសលឲ្យទាំងអស់គ្នានឹងតាំងញោមតាំងអាត្មានឹងហើយនឹងបានប្រពន្ធសមាទិដ្ឋិទេណាបានប្រពន្ធល្អបានកូនល្អគេធ្វើបុណ្យឲ្យណាហើយចុះបើបានប្រពន្ធមិច្ឆាទិដ្ឋិមួយថ្ងៃមួយថ្ងៃនៅតែទៀមស្រានៅតែឡូតូនៅតែតុងទីនប្តីនឹងដូចសង្ឃឹមទៅអាកាលនៅរស់មួយថ្ងៃមួយថ្ងៃប្រឹងរដើម្បីតែប្រពន្ធកូនអត់បានធ្វើបុណ្យដល់ដែកខ្យល់ទៅបើប្រពន្ធរបៀបហ្នឹងអត់មានសង្ឃឹមរួចពីតិរិឆានមកកំណើតថ្មីទៀតទេព្រោះបុណ្យហ្នឹងវាអត់គ្រប់ហើយអត់មានអ្នកណាធ្វើកុសលផ្សាយចម្រើនទៅប៉ុន្តែថ្ងៃនេះញោមសំណាងណាញោមទាំងពីរដែលបានចុតិបរិសន្ធិទៅញោមមាគាហើយញោមសុងនេះបានភរិយាប្រកបដោយធម៌ហើយតាមមិនស្រួលហ្នឹងញោមទាំងពីរហ្នឹងស្មោះចំពោះប្តីមិនខ្ចីយកប្តីទៀតតាមមិនស្រួលញោមមាគាហើយញោមសុងនេះអេអីញោមមាគាស្វាមីស្លាប់យូរនៅអើមាគាអ្នកស្លាប់ហីអាត្មានេះចេះអីណោញោមចុះឥឡូវញោមភរិយាញោមមាគាណាញោមមាគាស្លាប់យូរនៅអូ100ថ្ងៃតែ100ថ្ងៃណាហើយចុះញោមសុងប្តាប្រពន្ធញោមសុង3ឆ្នាំហើយញោមមើលហើយបើប្រុសយើងវិញដូចតា100ថ្ងៃមិនតាន់ទេនៅវ័យប៉ុណ្ណេះដឹកយាយមកមួយទៀតបាត់ញោមចៅបាទអាត្មាចេះនិយាយថាយើងអត់មានយកអ្នកណាជាសរណៈបានទេក្រៅអំពីតម្លៃនៃសេចក្តីល្អប្រឹងចម្រើនសេចក្តីល្អទាំងអស់គ្នាទៅព្រោះណៅដំណើរជីវិតប្រព្រឹត្តទៅរបស់យើងអត់វែងទេហើយទីបំផុតទៅគឺបានប៉ុណ្ណឹងទាំងអស់គ្នានឹងបើបានប្រពន្ធប្តីសមាទិដ្ឋិទៅគឺបានចម្រើនសេចក្តីល្អឲ្យយើងទៅ ហើយបើណោមិត្តយើងនាបច្ចុប្បន្ននេះមិច្ឆាទិដ្ឋិយើងចត់តិបរិសន្ធិទៅផ្លត់សតិទៅកើតអបាយភូមិ4គឺយើងអត់មានអ្វីជាទីពឹងសម្រាប់ត្រឡប់វិលមកមនុស្សសម្បត្តិចតិទេបានកំណើតមនុស្សល្អហើយត្រូវខំប្រឹងចម្រើនទៅនៅគុណធម៌និងសេចក្តីល្អក្នុងចិត្តទាំងអស់គ្នាណាញោមណាសូមអនុមោទនាហើយត្រូវដឹងថាសតិភ្ញាក់រលឹកខ្លួនយើងថាកុំខ្លាចចោលខាងក្រៅត្រូវខ្លាចចោលក្នុងខ្លួនដូចអាត្មាសាបច្ចៈណាយើងរាល់ថ្ងៃទាំងអ្នកកោះអណ្ដែតទាំងអ្នកអំពេញអ្នកណាក៏ដោយខ្លាចតែចោលក្រៅខ្លួនទេអត់ដែលមានអ្នកណាមានសតិរលឹកដឹងចោលក្នុងខ្លួនទេរាល់ថ្ងៃចោលក្នុងខ្លួននេះអត់មានអ្នកណាខ្លាចខ្លាចតែចោលក្រៅខ្លួនញោមដឹងថាក្នុងខ្លួនយើងពងមានចោលធំធំពងលួចយើងហ៎ញោមមានចោលអីខ្លះហ៎អើហ្នឹងហ่ะម្នាក់ម្នាក់ខ្លាចតែចោលក្រៅខ្លួនមុនមកស្ដាប់ធម៌ថ្ងៃហ្នឹងចាក់សោទូផងចាក់សោទ្វាផងរាំងលបងពីមុខទៀតដាក់ឆ្កែពីរពីមុខទៀតហ្នឹងខ្លាចតែចោលក្រៅខ្លួនវាលួចមាសលួចរបស់ដែលស្រឡាញ់ប៉ុន្តែអត់មានអាណាការពារចោលនៅក្នុងខ្លួននេះសោះអានេះវាដើរតាមឯងគ្រប់កន្លែងហើយការពារតែចោលក្រៅខ្លួនអាហ្នឹងដែលយើងអត់មានសតិពិចារណារលឹកដឹងខ្លួនយើងណានឹងដូចអាត្មានិយាយខាងដើមក្រែមិញថារាល់ថ្ងៃគេពងលួចអាត្មាច្រើនណានឹងអាលួចហ៎ចឹងយើងត្រូវភ្ញាក់រលឹកតោងទៅនៅសេចក្តីល្អទាំងអស់គ្នាអាចោទី1គេហៅថាអាចោជារាលួចអាសក់ឯងខ្មៅក្រឹបអានេះលួចអាខ្មៅឯងយកទៅណាអស់ដាក់អាសជាព្រុសមកឯងវិញលួចអាផ្លូវជាតិលេខ32ឯងយកទៅឯណាអស់ទុកតែ2សងខាងឲ្យដូចអាត្មាកាលទៅស្រុកក្រៅអាត្មានឹកឃើញរឿងហ្នឹងនេះទៅលើកទី2ណាដូចទៅជួបដេចគុណណាអើលើកទី1ក៏ហ្នឹងលើកទី1លើកទី2នេះញោមអើលើកទី1ណាលើកទី1បានទៅជួបលោកកាលទៅមនីសតាកេតនីអើប៉ាន់លើកទី1ហ្នឹងអត់អីទេនេះអាទៅលើកទី2នេះអាទៅយូរទៅមួយភាសាទៅចាំភាសានៅនោះអឺទៅអង្គុយក្បែរអាជនជាតិកូរ៉េមួយហ្នឹងអាតាហ្នឹងអាយុមិនតាប្រហែល50ជាងបងអា10ឆ្នាំប៉ុន្តែដូចថាមនុស្សគាត់វាមិនដឹងអាម៉េចណាអស់ថ្មិញតាំងពីនៅក្មេងអញ្ចឹងខ្ញុំអស់អាលីងមកហើយតាំងពីកូរ៉េទៅដល់អាមេរិកគេលើកបាយ4 5ដងនោះលើកម្ហូបមករហូតហើយឲ្យតែពេលណាគេលើកម្ហូបមកគាត់ទាញអាស្បោងពីក្នុងកាបូបហ្នឹងទាញស្បោងអីហីទាញស្បោងថ្មិញមកហ่ะមកលើកជូតឲ្យពាក់មុខយើងនោះយើងវាលេបបាយអត់ចូលអីវាពាក់អាលើមកក្រាស់ពាក់អាក្រោមមកក្រាស់ហើយឲ្យតែវាហូបហើយវាដោះចេញជូតទៀតជូតនៅមុខយើងហ្នឹងអាឯងនឹងម៉ាយបាទអង្គុយជាប់គ្នានោះវេទនាអង្លេបមកមើលអាថ្មិញវាហ្នឹងហ្នឹងអឺអាហ្នឹងដែលគេហៅចោលលួចឲ្យខ្ញុំឃើញលួចអស់អស់លីងហ្នឹងអស់អអាខ្លះលួចជាកេះអាខ្លះលួចជាគង់ហ្នឹងលួចហើយអាចោលនេះអាចោលវាពងលួចបើឯងអត់ទេអត់មានអាណាការពារភ្ញាក់រលឹកទេដឹងតែចាក់សោតែផ្ទះការពារតែអាចោលក្រៅខ្លួនបើអាចោលក្នុងខ្លួនវាពងលួចរាល់ថ្ងៃហើយញោមកុំភ្លេចណាអាចោលក្រៅខ្លួននេះបើវាលួចកវលវាបាត់តែកវលទេបើលួចខ្សែកវាអស់តែខ្សែកប៉ិនបើអាចោលក្នុងខ្លួនបើថាអាមេចោលធំជាងគេចូលអាហ្នឹងចប់មកយកទាំងអស់ផុតអាចោលទី1ទៅអាចោលទី2ចូលទៀតចោលអីញោមចោលជាធិមិនអញ្ចឹងអានេះវាលួចសុខភាពឯងមួយថ្ងៃតិចមួយថ្ងៃតិចពីមុនមកកាពះឯងល្អឥឡូវវាដាក់អាកាពះអាលៀកមកឲ្យឯងពីមុនមកអាពោះវៀនឯងល្អអាបោះជប៉ុនបោះឯងនេះត្រឹមត្រូវណាខ្មែរចំជប៉ុនចំនេះវាដាក់មកអាបោះយួនបោះចិនមកឲ្យឯងវិញដាក់ហូដាក់ហូនឹងចុះញោមឃើញឃើញវាលួចហ៎អលួចសុខភាពយើងយកទៅអស់អាខ្លះលួចថ្លើមអាខ្លះលួចប្រមាត់លួចបេះដូងទាចទឹកលើសឈាមវាលួចហើយអាចោលទី2នេះហើយតែចោលទី2ចូលហើយអាមេចោលទី3អាធំជាងគេអាហ្នឹងផ្កាយ3អាហ្នឹងចូលចូលហើយតែហ្នឹងតែចូលចប់ហ្នឹងអាមេចោលហ្នឹងគឺចុងក្រោយមុនក្រោយយូរឆាប់គឺអាចោលទី3អាហ្នឹងចូលគ្រប់គ្នាទាំងអស់ព្រោះផ្លូវហ្នឹងភាសាអង់គ្លេសគេហៅថាទៅដល់អាចោលហ្នឹងគឺ one way អត់មាន two way ទេនេះផ្លូវអាម៉ាជិះមកហ្នឹងមានទៅមានមកប៉ុន្តែអាហ្នឹងអត់ទេទៅហ្នឹងទាំងអស់គ្នាបើហ្នឹងផ្លូវហ្នឹងគឺ one way អត់មាន two way ប៉ុន្តែពេលដល់ផ្លូវបំបែកពេលដែលបដិសន្ធិមកវិញ two way អាហ្នឹងអ្នកណាដែលការនៅរស់សែបគប់បញ្ញាំងមិនតាំងវាមកអាផ្លូវល្អមកហើយអ្នកណានៅរស់សែបគប់ប៉ាប៉ាំងមិនតាំងអាហ្នឹងវាទៅអាផ្លូវមិនល្អទៅអញ្ចឹងអាមុនបំបែកត្រឡប់មកវិញមានផ្លូវបំបែកប៉ុន្តែអាផ្លូវដែលទៅណែ កន្លែងហ្នឹងគឺតែមួយនឹងដោយកម្មវិធីសណ្ដោងស្វូវភ្លាំងគេធ្វើឲ្យយើងមើលហ្នឹងណាចងខ្សែសណ្ដោងស្វូវភ្លាំងពីក្បាលអ្នកដើរបួសមុខភ្លើងមកមឈូសសពហ្នឹងគេចង់បញ្ជាក់ថាមុនក្រោយយូរឆាប់យើងទាំងអស់គ្នាទាញចូលទៅក្នុងមឈូសហ្នឹងទាំងអស់ដូចអ្នកនៅក្នុងមឈូសហ្នឹងអញ្ចឹងគេឲ្យយើងរៀនពិចារណាអញ្ចឹងអញ្ចឹងយើងទាំងអស់គ្នាត្រូវដឹងថាឥឡូវចោល3ហ្នឹងវាពងចូលបដើបដើហើយអញ្ចឹងយើងត្រូវមានសតិចាក់សោខ្លួនយើងដែរកុំចាក់ទៅសោក្រៅចុះខ្លួនយើងមានទ្វាអាណាចក្រដៃគុណបើផ្ទះយើងមានទ្វាអីអត់ទ្វាហ្មងខ្លួនយើងមានទ្វា3ធំធំដែលត្រូវចាក់សោទ្វាទី1គេហៅទ្វាកាយកាយមានប្រមាណញោមកាយទុច្ចរិតមានប្រមាណមានប្រមាណទ្វាមានប្រមាណមាន3មិនអញ្ចឹងវចីទុច្ចរិតមានប្រមាណមាន4មโนទុច្ចរិតមានប្រមាណមាន3អញ្ចឹងសរុបមកទាំង10ហ្នឹងដែលត្រូវចាក់អីអីចាក់អាសោកាយនេះកុំឲ្យកាយកម្មវាកើតឲ្យកាយសុចរិតវាកើតហើយយកស្អីយកតែចាក់ដើម្បីកុំឲ្យបាបវាកើតតាមផ្លូវកាយផ្លូវវិចារផ្លូវចិត្តមានអីក្រៅពីសតិទៀតយាយសតិនឹងជាខ្សែចងដ៏រឹងមាំក្នុងចិត្តប្រមាត់ព្រះអង្គសម្ដែងតែមានតែសតិនឹងហើយរលឹកដឹងខ្លួនយើងជានិច្ចឲ្យតែសតិរលឹកផ្លែកហិរិអោតបៈកើតភ្លាមខ្មាស់បាបក្រែងបាបខ្ពើមបាបលែងនាំគ្នាទៅប្រព្រឹត្តបាបតាមរយៈទ្វាទាំង3ហ្នឹងអញ្ចឹងត្រូវដឹងខ្លួនយើងចាក់សោទ្វា3ហ្នឹងឲ្យចិត្តអចាក់សោកាយលែងលួចឆក់ប្លន់កាប់កេងប្រវាញ់វាយដំតបធាក់កាប់ចាក់អ្នកដតីហើយចាក់អាសោមាត់នឹងទៀតកុំនិយាយញុះញង់កុហកបោកប្រាស់ឈូតផញងញងអ្នកដតីហើយអាមាត់នឹងចង្រៃណាសុកទុកចម្រើនវិន័យជួបជុំព្រាត់ប្រាសមកពីមាត់នឹងទាំងអស់ចឹងបានញោមមានឆ្ងល់ហេតុអីបានព្រះសម្ដែងមាត់នឹងច្រើនជាងគេទេកាយកម្មមានតែ3ឯងមិនចឹងមโนកម្មមានតែ3ឯងមិនចឹងប៉ុន្តែអវជ័យកម្មនេះព្រះសម្ដែងដល់4ណាព្រះអង្គសង្កត់ធ្ងន់ថាអាមាត់នឹងវាចង្រៃណាកុសលអកុសលសុខទុក្ខគឺនៅលើមាត់ហើយមិនមែនតែព្រះទេបែបព្រះអង្គសម្ដែងសង្កត់ធ្ងន់តាធម្មជាតិហ្នឹងក៏វាបង្កើតមាត់ហ្នឹងឲ្យខុសពីគេដែរមិនចឹងញោមហ៎ធម្មជាតិបង្កើតលើតួខ្លួនយើងវាឲ្យមកពីរទាំងអស់ញោមមើលខ្លួនយើងពីរទាំងអស់ស្អីក៏ពីរដែរដៃវាឲ្យប៉ុន្មានធម្មជាតិឲ្យប៉ុន្មានដៃតិចធម្មជាតិឲ្យប៉ុន្មានភ្នែកធម្មជាតិឲ្យប៉ុន្មានច្រមុះធម្មជាតិឲ្យប៉ុន្មានជើងធម្មជាតិឲ្យប៉ុន្មានបើវាចង្រៃអីអាមាត់វាឲ្យតែមួយឯងខ្ញុំឯងគិតមើលហ្នឹងអាតាធម្មជាតិហ្នឹងក៏វាចង់បញ្ជាក់ថាបើឲ្យមាត់ពីរគឺច្បាស់ជាដេកអត់សុខទេតែប្តីប្រពន្ធឯងនោះក៏ហែកគេគ្នាឆ្លោះព្រឹកល្ងាចដែរចឹងបានគេឲ្យមកមាត់តែមួយហ្នឹងគេឲ្យយើងចេះភ្ញាក់រលឹកឲ្យដឹងខ្លួនយើងថាណចេះហាមផ្លូវវិជ័យហ្នឹងត្រូវអត់សង្កត់ឲ្យមែនទេភ្នែកត្រូវមើលឲ្យច្រើនតិចត្រូវស្ដាប់ឲ្យច្រើនហើយក្បាលធំជាងគេហ្នឹងគេសម្រាប់ឲ្យយើងគិតឲ្យបានច្រើនមុននឹងនិយាយចេញមុននឹងពោលមុននឹងថាមុននឹងតបតអានេះហ្នឹងចឹងណោចឹងយើងត្រូវដឹងខ្លួនយើងថាមានសតិរលឹកដឹងខ្លួនយើងថាចងកាយវាចាចិត្តយើងកុំឲ្យអកុសលវាកើតពីព្រោះអីពីព្រោះដំណើរជីវិតប្រព្រឹត្តទៅរបស់យើងទៅមុខមិនវែងឆ្ងាយទេព្រោះចោលទាំង3ហ្នឹងកំពុងតែលួងលោមយើងហើយគ្រាន់តែវាអត់តាន់ត្រូវថ្លៃនឹងគេពងលោបហើយតថ្លៃណារាល់ថ្ងៃបើអត់តាន់ត្រូវថ្លៃដូចដីចឹងណាហើយហ្នឹងមកទី1អត់ត្រូវទេអញលុក10លានអាទី2មកឲ្យ8លានអញអត់តាន់លុកទេអញយក10លានដល់ពេលអាចអាម៉ួយទី4មកវាដូចលុយវាសបោផអញឲ្យ5 10លានអាលក់មកទៅព្រុសទៅរងអស់ហ្នឹងហើយបើអ្នកខ្លះដីដោយរៀងធំលក់ម្ដងមួយអាម្ដងមួយអាហើយយាយៗនេះពងលក់លក់ម្ដងម្ដុំម្ដងដុំម្ដងដុំអ្នកខ្លះលក់ភ្នែកគេមើលលែងឃើញលក់ភ្នែកអាខ្លះលក់ច្រមុះអាអ្នកខ្លះលក់អណ្ដាតអណ្ដាតភ្លក់លែងដឹងសាបដឹងប្រៃនឹងលក់អណ្ដាតឲ្យគេមួយអាទៀតទៅហ្នឹងហើយអ្នកខ្លះលក់ថ្មិញអស់ហើយលេងទៅលក់ថ្មិញឲ្យគេ 32A ទៀតទៅប៉ាន់ដីនោះដូចថាដីវាធំ20ហាត់អីដល់អញ្ចឹងលក់មានងាយអស់ហើយបេះម្ដងម្ដុំម្ដងម្ដុំហើយអណ្ដាតអីនេះលែងដឹងរសសាប្រៃអីហ៎ឲ្យអាត្មាអីនេះមកផ្ទះស្លគ្មានអាណាហូបកើតទេអើយាយយាយអាត្មានេះកាលគាត់នៅរស់មកផ្ទះស្លមានអាណាស៊ីកើតទេបើស្លតម្រូវមាត់គាត់គេដាក់អំបិលចង់អស់មកពីងនៅតែសាផ្លំដូចទឹកលេហើយទៅភ្លក់ប្រៃឡប់ហើយនៅទាទឹកត្រីថែមហើយដល់យកទៅពិនិត្យអណ្ដាតទៅគ្រាន់តែអាការស្លានេះចង់កម្រាស់ត្រឹមហ្នឹងហើយហើយទៅភ្លក់មិនដឹងសាបដឹងប្រៃចឹងមានន័យថាគេលួចគេតថ្លៃត្រូវអណ្ដាតបាត់ទៀតហើយខ្ញុំឃើញទេអ្នកខ្លះតថ្លៃត្រូវចកេះត្រូវជង្គង់ចឹងតែត្រូវអស់ហើយគឺទៅហើយចឹងយើងពេលដែលទៅអត់មានអីក្រៅអំពីកុសលនឹងទេចឹងត្រូវប្រឹងតោងកុសលឲ្យបានច្រើនគ្រប់គ្នាទាំងអស់គ្នាណាញោមណាសូមអនុមោទនាបានហើយនិយាយ កតិពីនេះពីនោះខ្លះតិចទៅបើនិយាយរឿង100ថ្ងៃរឿងអីនេះអាត្មាមិនដឹងនិយាយច្រើនរោងពេកញោមយកទៅចាក់អីក៏មិនកើតដែរអញ្ចឹងនិយាយបកិនកធម៌ពីនេះតិចពីនោះតិចសម្រាប់កតិពិចារណាក្នុងដំណើរជីវិតប្រព្រឹត្តទៅញ៉ាំងកុសលចិត្តឲ្យកើតឡើងឲ្យដល់ព្រមទាំងអស់គ្នាណាខំប្រឹងភ្ញាក់រលឹកកុសលថ្នាក់លោកតរៈក៏យើងគិតកុសលលោកយៈក៏យើងគិតហើយតថធម្មិកដ្ឋប្រយោជនៈអប្រយោជន៍ឥឡូវហ្នឹងក៏យើងត្រូវនាំគ្នាគិតសម្ប្រាយកដ្ឋប្រយោជនៈអប្រយោជន៍ទៅមុខទៀតក៏យើងគិតថ្លើថ្លែងឲ្យស្មើគ្នាកុំឲ្យផ្អៀងអាហ្នឹងបានយើងសុខហើយបើថាយើងផ្អៀងទេអត់សុខទេត្រូវមានបញ្ញាសមាទិដ្ឋិយល់ត្រូវធ្វើបុណ្យក៏ត្រូវប្រកបព្រមដោយបញ្ញាទាំងអស់គ្នាណាយាយណាបានសេចក្តីសុខហ្នឹងតែខ្វះបញ្ញាហើយអត់សុខទេអញ្ចឹងបានណាប៉ណ្ណឹងចុះហើយបញ្ញានេះវាកើតមកពីអីពីសត្វតាមយៈបញ្ញាពីការព្យាយាមស្ដាប់ចិនតាមយៈបញ្ញាពីការព្យាយាមគិតណាភាវនាមយៈបញ្ញាព្យាយាមចម្រើនបដិបត្តិពលត្រូវអាហ្នឹងដឹងថាកើតបញ្ញាវានៅអង្គ3ហ្នឹងណាអញ្ចឹងប៉ុណ្្នឹងចុះបានបនបានសល់តាមបញ្ញាតាមសទ្ធាជ្រះថ្លាបនិស័យគ្រប់ព្រះអង្គគ្រប់គ្នាណាញោមណាសូមអនុមោទនាបានហើយចប់ហើយញោម1ម៉ោងជាងសាធុសាធុព្រះករុណាព្រះធម៌ទេសនាអង្គចាក្រៃបានស្ដាប់បានយល់រួងថថ្លៃយកមកកែខៃឆ្នៃជីវិតព្រះធម៌ពេលរួងព្រួងប្រាប់ច្បាំងព្រះធម៌ភ្លឺណាំងឈ្នះងងឹតកំចាត់អង្គវិជ្ជាមេរុតរិទ្ធអប់រំជីវិតពិតត្រឹមត្រូវរួមមានព្រះធម៌កំដល់ចិត្តរស់ដោយសុចរិតអត់ល្ងងខ្លៅរស់ស្គាល់ធម្មៈសាច់ចាំងជ្រៅយល់ដឹងត្រឹមត្រូវលែងញាប់ញ័រនេះល្អពេលសិតមានបណ្ឌិតមកទេសនាព្រះគុណដងចារីប្រាជ្ញាស្រួចដូចមកជុល គេឈ្មោះខ្ពស់ល្បាញល្បីជនប្រុសស្រីពិតជាស្គាល់ធជ្រើតែងពុនយល់មិនឲ្យឆ្ងល់ខ្វល់ខាងក្រៅហេតុនេះចូលរៀបចំនាងខ្ញុំព្រមពេលនេះហើយបនដែលថាយបនដោយនាំថ្លង់ថ្លឲ្យរំ